តាបងប្អូនខ្ញុំសូមចាប់ផ្ដើមកម្មវិធីខ្ញុំសូមជំរាបសួរលោកពូខ្ញុំសូមជំរាបសួរលោកយាយលោកតាអ៊ំពុកមីងនិងបងប្អូនសម្រាប់ការទទួលធម្មទានពីលោកពូថ្ងៃនេះគឺថ្ងៃសុក្រថ្ងៃទី6ខែ9ឆ្នាំ2024ខ្ញុំសូមបញ្ជាក់ស្អែកការទទួលធម្មទានពីលោកពូនៅហាយវ៉េគឺពូយើងធ្វើធម្មតាថ្ងៃហ្នឹងខ្ញុំអត់មានសម្រាប់បារម្ភទេប៉ុន្តែគ្រាន់ថាចង់និយាយកំប្លែងតិចអាកុំខ្មែងនៅហាយវ៉េវានិយាយថាពេលដែលដូចឡើងអញចឹងថាសមួរអារម្មណ៍សមួរអារម្មណ៍ពេលឡើងអញគឺថាដល់ពេលចឹងខ្ញុំនឹកឃើញថាអឺផាសាដាវីទទួលពីយើងនិយាយរាល់ថ្ងៃចឹងណាវាមិនតន់ដឹងថាអាសមួរអារម្មណ៍យើងនិយាយលេងហ្នឹងរបៀបម៉េចទេដល់ពេលនឹកឃើញលោកពូមានសាសថាអឺនិយាយតាមអារម្មណ៍ទៅតែឡើងមិនភ្លៀងហើយគឺថាអារម្មណ៍និយាយគឺថាវាបុកពីខ្នងមកនោះគឺថាចង់ខ្លាចតែនិយាយយូរនិយាយទូទៅស៊ីម៉ងពុះបាត់អឺថ្ងៃនឹងសំបញ្ជាក់មុនវងប្រាក់ទៅខាន់សែលប៉ុន្តែខ្ញុំថាអូសភាពជាភាសាមួយដែលខ្ញុំគិតបានល្អដែរកាលមុនហ្នឹងឲ្យតែអារម្មណ៍ពេលដែលមិនភ្លៀងពុះសួរចិត្តភ័យថាអូយដឹងគួរសម្រាប់ចិត្តមិនទេប៉ុន្តែខ្ញុំគិតក្នុងរឿងហ្នឹងល្អិតតំពិតខ្ញុំបានភាសាពីក្នុងហ្នឹងពេលដែលសម្រាប់ចិត្តណាពេលម៉ោង5ជាង76ខ្ញុំដឹងថាសភាពខ្ញុំគិតគឺលពូឲ្យជាកលកុំឲ្យមានអារម្មណ៍អញគឺថាគិតសុខទុក្ខណាដល់ពេលអញ្ចឹងទៅខ្ញុំយល់អារម្មណ៍ថាអូពេលដែលអារម្មណ៍គិតសុខទុក្ខបងប្អូនអារម្មណ៍គិតយល់ណាមិនមែនជាអារម្មណ៍ភ័យខ្លាចគេបន្ទោសមកខ្លួនឯងណាអារម្មណ៍ផុតពីខ្លួនឯងចេះម៉ោង5 6យើងគិតពីរយៈពេលធ្វើដំណើរបងប្អូនគឺតាក់ទងនឹងមជ្ឈបាយកង់លម៉កអីអីចឹងគឺពិបាកចំពោះលពូខ្ញុំគិតយល់លពូជីឡានគឺអត់ពិបាកទេប៉ុន្តែយ៉ាពេលដែលគាត់ធ្វើដំណើរទៅពេលដែលត្រូវខនសែលមិនមិនគឺខ្ញុំពិបាកសម្រេចចិត្តណាប៉ុន្តែដល់ពេលថ្ងៃហ្នឹងខ្ញុំធ្លាប់បានគិតកន្លែងហ្នឹងមកដល់ពេលថ្ងៃនេះគឺខ្ញុំដឹងថាម៉ោង6បាត់ហើយដល់ពេលអញ្ចឹងបងប្អូនមកហើយដល់ពេលបងប្អូនមកហើយអារម្មណ៍ស្រួលសម្រេចចិត្តថាម៉េចថាអូបើមកខនសែលភ្លៀងគឺពិបាកតែលពូមួយទេគឺលពូជីឡានដល់ពេលបងប្អូនមកអស់ហើយអញ្ចឹងទោះបីជាមេឃភ្លៀងក៏អត់អីដែរណាដល់ពេលអញ្ចឹងបានខ្ញុំដឹងថាពេលដែលអត់មានអារម្មណ៍អញណាវាចេញពីខ្លួនយើងណាពេលដែលគិតសុខទុក្ខអារម្មណ៍គិតរហោសភាពពិតនៃរឿងហ្នឹងសភាពល្អិតគិតទៅសភាពសម្រាប់ចិត្តមិនខ្ចេះវាច្បាស់លាស់ណាភាសាដល់ពេលកន្លែងហ្នឹងខ្ញុំគ្រាន់តែចង់និយាយឲ្យបងប្អូនថាពេលរត់ភាសាមួយមួយបងប្អូនកុំខ្លាចគេបន្ទោសក្នុងអីពេលដែលសម្រាប់ចិត្តរឿងអីមួយបងប្អូនគិតរហោអារម្មណ៍យល់ខ្លួនឯងសិនព្រោះអាហ្នឹងខ្ញុំនិយាយលេងហ្នឹងគឺសភាពតិចទេអឺខ្ញុំគ្រាន់តែចង់បញ្ញាបងប្អូនប៉ុណ្ណោះតែខ្ញុំសុំជូនទៅលោកពូវិញព្រោះហ្នឹងអត់មានចំណាប់អារម្មណ៍អីទេចា៎សម្មាសម្មាប្រែថាត្រូវសម្មាទិដ្ឋិប្រែមកថាការយល់ត្រូវយល់គឺជាការដឹងរបស់វិញ្ញាណប្រើទ្វារមនោយល់នោះគឺជាការកាត់ដឹងរបស់វិញ្ញាណប្រើទ្វារមនោដឹងគឺយល់បាត់សកាយទិដ្ឋិបាត់កាយជាយើងគឺថាដឹងរបស់វិញ្ញាណគឺដឹងនឹងទ្វារមនោដឹងនឹងទ្វារមនោគឺត្រូវតែយល់គ្រប់រឿងទាំងអស់ត្រូវគិតរកការយល់បានដឹងដល់ពេលសកាយទិដ្ឋិមានន័យថាការយល់ថាកាយណាទិដ្ឋិមច្ឆាទិដ្ឋិការយល់ថាកាយគឺជាខ្លួន
យើងយល់ត្រូវកាយមិនមែនជាខ្លួនទេកាយជាសលាយតនៈគឺជាម៉ាស៊ីនពាក់លើវិញ្ញាណដើម្បីឲ្យវិញ្ញាណយកព័ត៌មានយកព័ត៌មានមិនទាន់យកព័ត៌មានថាជាការពិតទេទៅវិភាគយកព័ត៌មានទៅវិភាគនឹងទ្វាគូវិភាគអីវិភាគហេតុផលនឹងទ្វាគូដើម្បីរកការដឹងពិតការដឹងត្រឹមត្រូវរបស់វិញ្ញាណដែលវិញ្ញាណជាយើងយល់ទេអនុឲ្យបញ្ញាបញ្ញាគឺវិញ្ញាណដឹងនឹងទ្វាគូដឹងនឹងទ្វាមโนដឹងគឺយល់ហើយយល់អីថាយល់ហេតុផលមិនយល់ថាម្នាក់នោះស្រឡាញ់ជាមួយម្នាក់នោះអីទេមិនអញ្ចឹងទេយល់ហេតុផលយល់ទេហ្គេមនេះជាហ្គេមគិតហេតុផលអញ្ចឹងការយល់ហេតុផលហ្នឹងគឺជាការយល់ត្រូវគឺជាការដឹងត្រូវដឹងត្រឹមត្រូវដឹងចំចំក្បាលវាហ្នឹងដឹងចំហ្មងយល់ទេដឹងត្រូវមច្ឆាតថេហ្នឹងគឺថាវាត្រូវដឹងតាមខ្លួននោះដឹងដោយគិតហេតុផលយល់នោះវាទៅជាដឹងតាមកាយវិញសកាយតថេព្រោះវិញ្ញាណនោះវាច្រឡំវាវង្វេងថាកាយនឹងជាខ្លួនអញ្ចឹងដឹងត្រឹមតែតិចគឺដឹងដល់វាហើយពួកកាយហើយតិចកាយហើយដឹងដល់ភ្នែកដឹងដល់ភ្នែកយកមកបើអានឹងអញហើយយល់ទេក្នុងអារម្មណ៍យល់របស់វាប៉ុន្តែការដឹងត្រូវអំពីខ្លួនឯងគឺថាយើងជាវិញ្ញាណហើយមិនយើងជាវិញ្ញាណនោះគឺចាំទេណាគឺយើងដឹងថ្នាក់យល់ថាវិញ្ញាណនោះជាស្អីមិនគ្រាន់តែដឹងថាអញដឹងហើយមនុស្សជាវិញ្ញាណមនុស្សជាវិញ្ញាណអានោះចាំនោះមិនដឹងណាយល់ទេតែវានិយាយចំអញ្ចឹងយើងថាវាដឹងហើយវាដឹងគឺវាយល់តោះតាវិញ្ញាណវល់ត្រូវមាក់គិតថាផលយល់អានោះមិនដឹងយល់ទេជាការដឹងត្រូវរបស់វិញ្ញាណសម្មាតថេតថេដឹងត្រឹមត្រូវរបស់វិញ្ញាណគឺវិញ្ញាណដឹងនឹងទ្វាគូដោយគិតថាផលយល់គិតថាផលយល់ធំធំដឹងរឿង3យ៉ាងទី1ដឹងចិត្តគេដឹងអារម្មណ៍គេដឹងអីដឹងណៃដឹងតថិគេដឹងអីគេហ្នឹងសរុបមកថាដឹងចិត្តគេយល់ទេទី2ដឹងដំណើររឿងនិយាយចឹងមកទោះហាមិនត្រូវទេដំណើររឿងវាចេះដឹងដំណើររឿងយល់ទេហើយនិយាយនោះភូតសំដីហ្នឹងវាមិនត្រូវទេដំណើររឿងវាចេះហេតុផលទៅយើងបោកវាទៅហើយកុំនិយាយចឹងយល់ទេដោយថាយើងយល់ហេតុផលយើងយល់ហេតុផលឧទាហរណ៍កូនក្មេងតូចកូនក្មេងតូចវាកុហកយើងឃើញវាស្ទូចត្រីស្ទូចត្រីលេងត្រីយើងចាំដល់ពេលយើងវាស្ទូចត្រីស្ទូចយកមកលេងយើងចាំជុំវិញផ្ទះអញ្ចឹងក្នុងអាងទូយើងអញ្ចឹងវាស៊ូចលេងដល់ពេលអញ្ចឹងយើងយកមកវាយយើងប្រាប់វាធ្វើមកលេងអញ្ចឹងណាដល់ពេលស្អែកវាស៊ូចទៀតស៊ូចទៀតគឺឃើញវាអាយុ4-5ឆ្នាំហ្នឹងណា
3-4 ឆ្នាំហ្នឹងណាដល់ពេលយើងឃើញគេឃើញគេមកប្រាប់យើងយើងហៅវាមកដល់វាហៅវាមកវាថាវាបានស៊ូចផងវាភូតយល់ហើយហើយយើងថាក្មេងហ្នឹងខូចក្មេងហ្នឹងចេះខូចដល់ពេលវាឃើញរឿងអីផ្សេងដូចថាឃើញរឿងម៉ែវាមិនសហាយឪវាមិនសហាយអីចឹងទៅណាវាឃើញឪវានឹងទៅថើបជាមួយគេអីចឹងណាហើយធ្វើអីដៃកាន់ចកេះមិស្រីនោះអីថើបអីចេះចុះតាហើយវានិយាយថាខ្ញុំឃើញចេះឃើញចេះឃើញចេះហើយយើងថាកូនក្មេងនឹងខោចងប់ណាវាចេះភូតជាអីវានិយាយមិនពិតទេហើយដល់ពេលយើងគិតណាវាខោចដើម្បីការពាររឿងវាស្ទូចត្រីរឿងវាតាគេវាយវាតាយល់ហើយដល់ពេលវាឃើញម៉ែឪវាចង់មិនរឿងវាណាវាមិនមែនភូតទេមកយើងនិយាយហេតុផលយើងថាមិនត្រូវតំណាទេក្មេងវាភូតមែនបើវាភូតរឿងវាអានេះមិនមែនរឿងវាផងរឿងម៉ែវារឿងឪវាចេះប្រឌិតចង់កូនម៉េចទូចអាយុ4-5ឆ្នាំហ្នឹងចេះទេយល់ហើយតំណាវាមិនត្រូវអានឹងហៅដឹងតំណាយល់ហើយកូនក្មេងហ្នឹងវាអាចភូតមែនប៉ុន្តែវាភូតរឿងវាភ័យខ្លាចយើងវាយប៉ុន្តែនោះរឿងឪវាហ្នឹងវាទៅប្រកាសរឿងម៉េចហើយយើងស្ដាប់មិនយល់យើងមិនស្រួលយើងច្រឡំច្រឡំហេតុផលតែក្មេងនឹងចេះភូតចេះអីចឹងកុំជឿវាពេកគិតអញ្ចឹងច្រឡំអត់ស្គាល់តំណារឿងអត់យល់តំណាយល់ហើយហើយដោយរឿងទាំងសងខាងរឿងទាំងសងខាងហើយយើងវិភាគតាមខាងឧបមាថាម្នាក់នេះខោជាមួយអ្នកនេះហើយយើងគិតតែម្នាក់នេះយើងគិតតែម្នាក់ហ្នឹងយើងគិតថាចរិតវាអញ្ចឹងសំខូចទេប្រហែលជា 10% ឬ 20% ទេវាដែលវាអាចក្បត់ប្តីវាខោជាមួយអ្នកផ្សេងបានយើងគិតអញ្ចឹងអាហ្នឹងមិនគ្រប់ចុងជួយយល់នេះគិតអានេះផងបើអានេះវិញគឺ 100% មកវាមិនឲ្យស្រីដែលវាស្គាល់រួចខ្លួនទេណែអានេះវាខូចតែ 10% ទេអញ្ចឹងវាអាចសង្ស័យថាវាខូចឬមិនខូចយល់ហើយវាអាចមិនខូចវាអាចអញ្ចឹងតែប៉ុន្តែវាតាក់ទងទៅមួយអានេះបើអាហ្នឹងវាមានឱកាសនៅជាមួយមិនហ្នឹងគឺថា 100% វាឲ្យរួចខ្លួនទេនេះឬខូចហើយព្រោះអានេះវាតាក់ទងជាមួយអានេះបើវាតាក់ទងជាមួយអ្នកផ្សេងទៀតគឺហែងគិតមិនងត្រូវហើយយល់ទេព្រោះអ្នកផ្សេងនោះហែងគិតទៅគឺថាវាមិនទាន់មានល្បិចដល់កម្រិតទេប៉ុន្តែអាមួយនេះអញថាបើមានឱកាសជួបវាទៅត្រឹមមួយនាទីគឺវាអាចខូចបានហើយវាកេះមីស្រីនឹងវាលូកអីនឹងវាស្អីនឹងធ្វើឲ្យថាធ្វើឲ្យមីស្រីនឹងគឺថាវាត្រូវតែមានហេតុផលប្រវត្តិនឹងបដិសេធគេថ្ងៃក្រោយទៀតវាគិតទៅវាត្រូវធ្វើមិនមានន័យថាអាប្រុសនេះខូចកំពូលហើយហែងបោកហេតុផលឲ្យបោកតែម្ខាងនេះហែងបោកថាម្នាក់ហ្នឹងដូចសំសំមិនសំផិតប្តីទេបើណែឯងភ្លេចគិតអាខាងនេះអញ្ចឹងវាតំណាហេតុផលហែងបោកខុសហើយទី1យល់ចិត្តគេទី2យល់តំណាហេតុផលយល់ហើយដល់ទី3
សភាពបញ្ញាសភាពគិតយល់ហ្នឹងវាយល់រឿងទៅថ្ងៃក្រោយយល់អត់យល់បីហ្នឹងយល់ចិត្តមនុស្សយល់អារម្មណ៍គេយល់តថាអីអីយល់រឿងចិត្តរបស់មនុស្សហ្នឹងដល់ទី2ពេលនិយាយមកគឺថាយើងយល់តំណាសាច់រឿងហ្នឹងវាមិនអញ្ចឹងទេចេះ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 យល់ហ៎ហេតុផលនឹងទី3យល់តំណារឿងទៅថ្ងៃក្រោយបើមិនណាច់មកដុំអញ្ចឹងវាត្រូវចេះចេះចេះយល់ហ៎បើយល់ហ៎បើកាន់ការងារអញ្ចឹងរើសតាមនឹកខូចខូចមកអញ្ចឹងថ្ងៃក្រោយវានឹងទៅជាអញ្ចឹងហើយយល់តំណាយល់ហ៎បំមើលមើលដឹងតែអញដឹកនាំហ្នឹងមិនគ្រោះថ្នាក់សោះហ្នឹងមកវាអញមើលអញ្ចឹងអញគិតយល់អញ្ចឹងថាថយមិនស្រួលទេយើងនិយាយពាក្យហ្នឹងដូចគ្នាក្នុងកលៈទេសៈហ្នឹងបាននិយាយក្នុងកលៈទេសៈក្រោយមិនបានទេព្រោះអត់អណានិយាយហើយមានតែយើងហើយយល់ទេខុសគ្នាខុសបរិយាកាសយើងបោកហេតុបោកផលទៅវាមិនត្រូវមានអារម្មណ៍ដឹងថាមិនត្រូវយល់ហ៎និយាយពាក្យនឹងនៅពេលនោះបាននិយាយពាក្យនោះនៅពេលឡើយអត់បានយល់ហ៎សភាពបញ្ញាគិតយល់ហេតុផលយល់ហ៎អាហ្នឹងហើយអាហ្នឹងហើយជាការដឹងត្រឹមត្រូវរបស់វិញ្ញាណគឺបញ្ញាព្រះសម្មាសម្ពុទ្ធព្រះសម្មាហ៎ឃើញសម្មាឃើញពាក្យសម្មាទេយើងក៏អាសម្មាធម្មធម្មយើងក៏ធម្មសម្មាសម្មាតថេនោះព្រះព្រះសម្មាមានន័យថាសម្មាល្អិតល្អន់ណាស់សម្មាតសម្មាតថេសម្មាតទាំងអស់ហ្នឹងបានគេដាក់ព្រះសម្មាហ្នឹងហើយចុះព្រះសម្មាហើយទៅបណ្ដៅបានហាពុទ្ធសាសនាគឺជាពាក្យព្រៀនប្រដៅរបស់ព្រះពុទ្ធវាទៅជាពុទ្ធពុទ្ធប្រយុទ្ធហេះអត់ត្រូវអញ្ចឹងព្រះមច្ឆាសម្មាសម្ពុទ្ធអឺព្រះមច្ឆាព្រះមច្ឆាឯពុទ្ធស្អីអញ្ចឹងទៅណាព្រះមច្ឆាសម្ពុទ្ធហេះមែនព្រះសម្មាទេពាក្យព្រានប្រដៅហើយយល់ហើយពាក្យកាពាក្យដឹងត្រូវពាក្យដឹងត្រូវរបស់វិញ្ញាណគឺវិញ្ញាណដឹងដោយគិតហេតុផលដល់បដៅអត់មានហេតុទេណាយល់ហើយដឹងត្រូវដឹងត្រូវរបស់វិញ្ញាណគឺជាការដឹងត្រូវនៃវិញ្ញាណគិតហេតុផលមានហេតុមានផលណែកុំធ្វើអញ្ចេះព្រោះអញ្ចេះធ្វើអញ្ចេះព្រោះអញ្ចេះវាមានព្រោះព្រោះលហុកវាអត់ដឹងអត់ព្រោះទេយល់ហើយដល់ពេលវាបាត់អាព្រោះនោះហើយវាបាត់អាហេតុនោះវាចេញអាបច្ច័យណានោះអាបច្ច័យនោះទៅលុយមានបច្ច័យហ៎ដាក់បច្ច័យមកបច្ច័យយងដឹងបច្ច័យស្អីទៅទេនោះប្រពន្ធមិនដែលថាទេបច្ច័យនោះមានហេតុមានបច្ច័យធ្វើទៅហើយហេតុនោះស្អីហេតុគឺហេតុហើយចុះបច្ច័យបច្ច័យគឺហេតុអញ្ចឹងមានហេតុហេតុអត់ត្រូវទេមានហេតុផលយល់ទេហើយបើបច្ច័យនោះបើប្រែតាហេតុអញ្ចឹងខ្ញុំមានហេតុមានបច្ច័យធ្វើទៅអញ្ចឹងហេតុហេតុទេពីរដងបើយើងមានហេតុផលយល់ហើយអញ្ចឹងព្រះសម្មាសម្ពុទ្ធហ្នឹងគឺព្រះវិញ្ញាណដែលដឹងហេតុដឹងផលហើយដឹងហេតុដឹងផលតែបដៅយល់ហើយដោយតាប៉ិនសែមក៏និយាយថាប
ពុទ្ធសាសនាគឺជាពាក្យព្រានប្រដៅរបស់ព្រះពាក្យព្រានប្រដៅពាក្យព្រានប្រដៅជាពាក្យរបស់ប្រមុខសាសនាគេតាអញ្ចឹងបានគេដាក់ព្រះពុទ្ធសាសនាយល់ហើយអញឆ្លោះតាំងពីណាពីណីមកនោះអញថាយកមេរៀនដែលគិតហេតុផលរបស់ព្រះពុទ្ធយកទៅដាក់ក្នុងសាសនាសាសនាដោយមាត់ដបអញ្ចឹងយល់ហេតុផលដែលព្រះពុទ្ធត្រាស់ដឹងនេះដូចភ្នំអញ្ចឹងជាប់ចូលទេក្នុងដបហ្នឹងយល់ហើយអញ្ចឹងបើតាមន័យដែលគេថាព្រះពុទ្ធសាសនាហ្នឹងគឺព្រះពុទ្ធហ្នឹងវាប្រជាធម៌ព្រះពុទ្ធប្រដៅព្រះពុទ្ធនិយាយហេតុផលនិយាយការដឹងរបស់វិញ្ញាណដោយប្រើធ្វើមនោការដឹងរបស់វិញ្ញាណនេះប្រើធ្វើមនោឲ្យឲ្យធ្វើម៉េចឥឡូវឲ្យគិតមើលឲ្យធ្វើម៉េចនេះវិញ្ញាណការដឹងរបស់វិញ្ញាណមានតែមានតែអញ្ចាចាក់វិញ្ញាណយកភ្លើងទៅដុតតែដឹងអាហ្នឹងដឹងទ្វាហ្នឹងយល់ហើយដឹងទ្វាគឺដឹងអាដឹងអញ្ចឹងទាំងអស់ទាំងភ្នែកក៏ដោយភ្នែកអីមកប៉ះភ្លាមដឹងភ្លាមមិនបាច់មានហេតុផលទេទ្វាកាយគឺប៉ះអញ្ចឹងដឹងហ្មងទ្វាចមុខខ្លាំងប៉ះអញ្ចឹងដឹងហ្មងហើយទ្វាខួរការដឹងរបស់វិញ្ញាណប្រើទ្វាខួរហើយយកឲ្យទៅយកអីទៅដឹងទៅចាក់អញ្ចឹងមិនដឹងតើគិតយល់ហេតុផលយល់ហើយអញ្ចឹងការដឹងរបស់វិញ្ញាណប្រើទ្វាខួរគឺដឹងត្រូវមានហេតុផលដឹងហេតុដឹងផលបើដឹងបើដឹងហេតុផលមិនប្រដៅហាប្រដៅកុំធ្វើអញ្ចេះកុំធ្វើចុយណាហេតុអីណាហេតុតើទេផលនោះហាមកពីអីនៅក្នុងអារម្មណ៍វាបានវាចេះតែចេញហេតុចេញតែផលមកហ្នឹងកុំធ្វើនេះកុំធ្វើនោះផលតាអីណាហេតុអីបានកុំធ្វើអញ្ចឹងហេតុអញជន់ពីលើហើយក្នុងអារម្មណ៍យល់ហើយហ្គេមនេះជាហ្គេមគិតហេតុផលបើពីណាមានសកាយសតិមានអញនៅក្នុងផ្លូវអារម្មណ៍មានអញជាសត្វនៅក្នុងផ្លូវអារម្មណ៍គឺអញនោះនៅឈរចាំលើហេតុដល់ពេលអញ្ចឹងនិយាយឡើងសិតផលអងកុំធ្វើនេះកុំធ្វើនោះសុំធ្វើនេះកុំធ្វើនោះតែអញ្ចឹងភ្លើងក្រៅកំនាំទៅក្នុងភ្លើងក្នុងកំនាំទៅក្រៅទាំងអុយអញឆ្លោះមួយទាំងអុយយូរហើយនោះយល់ហើយអញឆ្លោះជាមួយជួនណាតអីហ្នឹងសឹកកុំតែជួនណាតគឺអញ្ចឹងកុំជឿព្រោះនេះកុំជឿកុំយើងត្រូវពិចារណាឲ្យត្រឹមត្រូវចាំជឿស្អាតអាចកុំជឿអញសមណពិចារណាត្រឹមត្រូវចាំការទំនុកចិត្តជឿកុំជឿទៅរាប់បីហើយបាទជឿងាប់ដែរគឺថាព្រះសម្មាសម្ពុទ្ធឯងគឺថាព្រះយើងសម្មាធម្មល្មមអត់ទាន់ព្រះផងដល់នេះសម្មាព្រះសម្មាហើយលែងសាប្រយោព្រះហ្នឹងមកដាក់វុបយុទ្ធបណ្ដៅអត់មានបញ្យលហេតុផលជាការដឹងរបស់វិញ្ញាណដែលប្រើទ្វាមโนហើយគិតមើលទ្វាមโนដឹងម៉េចដឹងទ្វាទាំង5គឺដឹងដោយប៉ះញ៉ែយកមកជុលមកចាក់ហ្នឹងទ្វាកាយដឹងភ្លាមទ្វាភ្នែកមករូបមកប៉ះភ្លាមដឹងភ្លាមឯណាអត់មានហេតុទេណាប៉ះដឹងប៉ះដឹងប៉ះដឹងយល់ហើយដល់ពេលដឹងតាមទ្វាខួរនោះហែងធ្វើម៉េចនឹងប៉ះដឹងហែងទៅដល់បណ្ដៅនោះហែងប៉ះដឹងណាកុំធ្វើនេះកុំធ្វើនោះនឹងប៉ះយល់ហើយវាអត់មានហេតុទេដល់ពេលយើងដឹងនឹងទ្វាខួរតើតែមានដឹងដោយគិតហេតុផលយល់យល់ហើយ
អញ្ចឹងព្រះសម្មាសម្ពុទ្ធហ្នឹងគឺខាត់ដឹងតាមទ្វាទ្វាមโนនោះវិញ្ញាណនោះដឹងតាមទ្វាមโนឬតែដឹងតាមទ្វាមโนភ្លាមគឺដឹងតាមទ្វាខួរដឹងតាមទ្វាខួរភ្លាមគឺត្រូវតែដឹងថាមិនមែនចាក់យកមកជុលទៅចាក់ឲ្យដឹងទេមិនមែនស្អីទៅមិនមែនថាក្លិនទៅប៉ះទ្វាខួរហ្នឹងទៅខួរហ្នឹងដឹងក្លិននឹងដឹងអីអានោះដឹងអត់ហេតុផលទេដឹងថ្នាក់ពណ៌ត្រូវឲ្យតែលឺថាដឹងតាមទ្វាខួរគឺដឹងហេតុផលហ្នឹងហើយយល់ទេអឺត្រូវពោះហេតុផលអញ្ចឹងត្រូវយល់ទេអញ្ចឹងដឹងតាមទ្វាខួរគឺត្រូវតែមានហេតុមានផលបើមានហេតុមានផលអីណាបដៅពាក្យបដៅអត់មានហេតុផលទេណាយល់ទេពួកសកាយតថេយកពាក្យបដៅយកមកនិយាយពួកកាយហ្នឹងវាប៉ះចាំបាច់ហេតុផលយល់ទេមើលកពីគ្រាន់តែមើលទៅយកមិនមកមកកពីគេថាអញ្ចឹងហើយអ្នកគេថាពាក្យព្រះហ្នឹងពាក្យព្រះក៏ដោយបើគិតហេតុផលយល់ផងយល់ទេព្រះសម្មាសម្ពុទ្ធម៉េចគេថាព្រះដឹងដោយដឹងដល់គិតហេតុផលដឹងត្រូវព្រះសម្មាសម្ពុទ្ធហ្នឹងដឹងត្រូវសម្មាយព្រះសម្មាយហើយដឹងតាមទ្វាខួរដឹងត្រឹមត្រូវតាមទ្វាខួរបើមិនគិតហេតុផលទេយកស្អីទៅដឹងតាមទ្វាខួរយកមជ្ឈុលចាក់ហើយចាក់ចំវិញ្ញាណនោះហើយវិញ្ញាណនោះដឹងវិញ្ញាណដឹងតាមទ្វាតឹងដឹងឲ្យអត់មានហេតុផលចង់ដឹងតាមទ្វាទាំង5យល់ទេដឹងតាមទ្វាខួរតើដឹងគិតហេតុផលបើដឹងដឹងគិតហេតុផលតើបដៅយល់ទេតកៈវាអត់ត្រូវអញ្ចឹងគ្រាន់តែលែងព្រះពុទ្ធអត់មានសាសនាអីផងអត់មានពាក្យព្រានបដៅផងវាហ៊ានយកមកព្រះពុទ្ធថាព្រះពុទ្ធសាសនាជាពាក្យព្រានបដៅរបស់ព្រះពុទ្ធអានឹងកាច់មូលពុទ្ធិកាទាំងស្រុងយល់ទេចុះពើបើរឿងធំប៉ុញ្ញៈវាហ៊ានកាច់មូលនឹងក្តារវាលអញ្ចឹងវាថាព្រះពុទ្ធសាសនាព្រះពុទ្ធដាក់មេរៀនរបស់ព្រះអង្គនឹងជាការព្រានបដៅរបស់ព្រះអង្គមើលវាកាច់មូលបើកាច់មូលអាធំប៉ុណ្ណឹងហើយវាមិនហ៊ានកាច់មូលពុទ្ធិកាពុទ្ធិកាស្អីស្អីទិញទួញអញ្ចឹងមិនព្រះពុទ្ធប្រាប់ហើយនោះកុំជឿព្រោះកម្ពីនោះចាំអ្នកបច្ចានាឃើញអត់មានត្រឹមត្រូវបានចាំទទួលយកចាំមានសទ្ធាជ្រះថ្លាយល់ទេមិនកុំជឿចាំអ្នកបញ្ញាណាឲ្យឃើញហេតុផលចាំជឿអត់ទេណាយល់ទេបញ្ញាណានោះឲ្យបាត់ជឿថាហែងស្ដាប់វានិយាយទៅបានដល់ពេលហែងស្ដាប់យូរយូរហែងគិតថាហែងឃើញវាឈួតរហូតស្អីក៏ឈួតដែរអាត្នុងឯងហែងយល់ពាក្យប្រពុតថាអវិជ្ជានោះមានន័យថាម៉េចមានន័យថាឈួតទេដឹងនិយាយមួយវាថាម៉េចដឹងខ្សែគប់វាថាម៉េចដឹងខ្សែដឹងរាប់អានវាថាម៉េចវាដេកលក់ទេវិញ្ញាណដេកលក់ទេប៉ុន្តែមើលដើររាល់ថ្ងៃហ្នឹងរោស៊ីរោអីរាល់ថ្ងៃហ្នឹងមានសមារោស៊ីឯងសមាជីវៈដែរសមាជីវៈវាទាល់តែដឹងថារោមកដើម្បីអាណាយល់ទេរោមកដើម្បីឲ្យអញអាហើយដឹងអញនេះស្អីឯងអញគឺជាវិញ្ញាណស៊ីកើតយល់ទេវិញ្ញាណស៊ីអត់កើតទេអូអាណាស៊ីចង់សបកបើសបកស៊ីតែ3ពេលទេហើយចូលល្មិចបានយកច្រើនម៉េះតើតាហែងយល់ត្រូវអំពីខ្លួនឯងសិនបានមានសមាហោស៊ីសមាជីវៈយល់ទេសមាតថេអត់មានសមាជីវៈក៏មានគ្មានសមាវិជាគ្មានសមាកមន្តៈគ្មានសមាវិយមៈគ្មាននរុបានសម្រេចនរុអត់សិលយល់ទេគឺថា
សត្វតែមច្ឆាទាំងអស់ពាក្យមច្ឆាណាហើយត្រូវគិតឲ្យយល់មច្ឆានឹងប្រែមកថាម៉េចប្រែមកថាខុសខុសនឹងប្រែមកថាម៉េចខុសនឹងអាខុសនឹងប្រែថាមិនត្រូវនេះត្នាក់ត្រូវត្នាក់ដល់វាវាយខុសនេះនោះពីអ្នកនងហូឆ្លាញ់គ្នាណាប្រែប្រពន្ធនោះអូហើយថាពីអ្នកនឹងស្រីឆ្លាញ់គ្នាហាត្រូវប្រយោជន៍រៀងខ្លួនហ្នឹងហាឆ្លាញ់គ្នាហ្នឹងខុសទីរាយហើយញ៉ាំនិយាយខុសទីរាយខំវាស្នាប្រឹងទៅយប់ទាំងថ្ងៃរកស្លឹកចោលតែពេលហ្នឹងរកគេបញ្យលរកចង់បានការគ្រប់គ្រងតែនិយាយខុសទីរាយនិយាយវាអត់ចំក្បាលអត់ចំកន្លែងត្រូវយល់ទេព្រះសម្មាសម្ពុទ្ធមានន័យថាព្រះត្រូវត្រូវនឹងស្អីត្រូវនឹងគឺវិញ្ញាណដឹងតាមទ្វីមនោអញ្ចឹងដឹងតាមទ្វីមនោគឺដឹងដោយគិតហេតុផលมันអាចយកមកជុលទៅចាក់វិញ្ញាណនឹងទ្វីមនោនឹងត្រូវទេយល់ទេហើយដឹងតាមទ្វីខួរដឹងធ្វើម៉េចមានតែពួកវិបញ្ញត្តិទេដែលដឹងតាមទ្វាទាំង5ហ្នឹងអត់ហេតុអត់ផលហើយវាយល់ថាកាយនេះជាខ្លួនសកាយសតិដល់ពេលអញ្ចឹងខួរវាអត់ចាំបាច់ដឹងដល់គិតហេតុផលទេមើលកពីឃើញអីយកតែមកស្ដាប់គ្រូវានិយាយអីយកតែមកអត់មានហេតុផលយល់ទេសកាយយតតិវាយល់ខុសអំពីខ្លួនវាហើយវាថាកាយនឹងជាវាតែកាយជាវាក្នុងអារម្មណ៍យល់សកាយទៅនៅកាយសកាយទៅនៅអីតថៈនោះសកាយយតថៈហើយឃើញខ្ទាស់ហ่ะក្នុងអារម្មណ៍ហ่ะខ្ទាស់ហ่ะដូចដឹងថាម៉េចដូចដូចហែងយកច្រែងជក់ខ្យល់ចឹងណាដល់ពេលលឺគេថាយកច្រែងជក់ថាសកាយតថៈសកាយនៅតថៈមិនទេយល់ទេសកាយតថៈអីអញ្ចឹងបានពុទ្ធថាពុទ្ធប្រាប់ថាវាជាប់កាយនៅតថៈអីចាំមើលមិនចង់នៅក្នុងការយល់បើជាប់កាយគាំងណាដល់គាំងមិនចាំបាច់ហេតុផលអីពុទ្ធថាអញ្ចឹងយកពុទ្ធថាចុះយកមើលកពីថាចេះយកមើលកពីថាចុះយកយេស៊ូវគេមើលកពីគេថាចុះដែរយកនៅរួយល់ទេហ្គេមគិតហេតុផលរបស់វិញ្ញាណសមាតតិគឺជាការដឹងត្រូវរបស់វិញ្ញាណដែលប្រើទ្វាមโนឲ្យតែលើថាវិញ្ញាណប្រើទ្វាមโนដឹងដោយគិតហេតុផលយល់ដឹងដោយគិតហេតុផលយល់គឺបញ្ញាដែលហៅថាដឹងរបស់វិញ្ញាណគឺវិញ្ញាណដឹងជាអារម្មណ៍អញ្ចឹងអារម្មណ៍គិតហេតុផលយល់អញ្ចឹងបានពូជាថានិយាយពាក្យវាត្រូវអានឹងអានមានអារម្មណ៍គិតហេតុផលយល់ហ្នឹងអារម្មណ៍គិតហេតុផលយល់វាមានអារម្មណ៍ហើយប៉ិនអារម្មណ៍ចង់ហ្នឹងយល់ហើយមិនមែនអារម្មណ៍គិតហេតុផលយល់ផងអារម្មណ៍គិតហេតុផលយល់តើវិញ្ញាណវិលត្រូវមាក់យល់ហើយហើយដល់ពេលអាវិញ្ញាណវិលត្រូវមាក់ដឹងដល់គិតហេតុផលយល់ហើយយកសម្ដីហើយដែលដឹងដល់គិតហេតុផលយល់ទៅឲ្យវាគិតហេតុផលយល់នៅលើផ្លូវអារម្មណ៍ខុសទៅហួចទេគិតហេតុផលតកទៅមិនរួចទេយល់ហើយពូប្រាប់ក្មួយថាពូមកពីព្រំមកហ្នឹងគឺយកតែមួយហ្នឹងទេគឺយកទ្វាមโนមកហ្នឹងព្រោះវិញ្ញាណរបស់ពូជាវិញ្ញាណត្រូវការទ្វាមโนកម្មជ្រូវក
កម្មនោះគឺវិញ្ញាណកម្មវិញ្ញាណធ្វើរូបបើវិញ្ញាណវាត្រូវការធ្វើមនុស្សហើយយកអត់ធ្វើមនុស្សយកធ្វើអត់មនុស្សយកមិនដាក់ឲ្យពូងាប់ធ្វើខួមិនមែនធ្វើមនុស្សងាប់បើវិញ្ញាណវាប្រកែកគិតវាត្រូវម៉ាស៊ីនគិតអាខួនេះម៉ាស៊ីនគិតអាវិញ្ញាណវាប្រកែកគិតអញ្ចឹងត្រូវធ្វើម៉ាស៊ីនគិតឲ្យវានេះត្រូវធ្វើឲ្យសមស្របជាមួយនឹងវិញ្ញាណអានឹងកម្មជ្ជរូបពូមកពីព្រំមកហ្នឹងគឺថាយកតែទ្វាមនោមួយមកហ្នឹងតាមពិតគឺពូអត់មកយកទ្វាមនោទេពូយកតែវិញ្ញាណមកមកយល់ហើយយកវិញ្ញាណមកវិញ្ញាណនោះអ្នកធ្វើទ្វាមនោនេះខួរនេះខួររបស់ខួររបស់មនុស្សទេប៉ុន្តែវិញ្ញាណវិញ្ញាណរបស់ព្រំដល់ពេលអញ្ចឹងកម្មជ្ជរូបមកត្រូវធ្វើទ្វាមនោឲ្យពូមកគឺពូបានទ្វាមនោនឹងមួយគត់មកភ្លឺមេរៀនប្រពុតឡើងវិញហ្នឹងអត់មានអីទេមានតែទ្វាមនោនឹងគត់ពាក្យគេទាំងអស់ហ្នឹងពូអត់ទាំងបានមើលកម្ពីផងហ្នឹងប៉ុន្តែអញឮអញ្ចឹងបានពូនិយាយលេងណាកម្មវាសាមដែររៀនពីហើយនោះហើយអញឮឯងសូត្ររាល់ថ្ងៃនោះយល់ហើយអវិជ្ជាបញ្ញាសង្ខារាបញ្ញាវិញ្ញាណអញលឺអីសូននោះដល់ពេលអញយកធ្វើមនុស្សមកច្រោះផ្លឹកហែងចាំហែងចេះហែងជឿពាក្យប្រពន្ធនិយាយចុងបើសិនណាជាអញវិញអញសោយងប់អញសោយខ្លួនអញងប់ហើយចេះហើយចាំនឹងយកទៅធ្វើអីហែងយល់ថាចេះហើយចាំអញ្ចឹងទៅលែងធ្លាក់នរោងហែងយល់អញ្ចឹងហើយចេះធ្វើអីមើលហាញ់ប្រាប់អីមើលចេះធ្វើអីបើចេះធ្វើចរាផ្ទះធ្វើអីផ្ទះគ្រាន់ធ្វើផ្ទះនៅចេះជួសែជួអីគ្រាន់ជួសែជួអីបានបាយស៊ីហើយចេះមេរៀនប្រពន្ធនេះអវិជ្ជាបច្ចយាសង្ខារាបច្ចយាមីណាវិញ្ញាណបច្ចយានេមរូបាអវិជ្ជាជាហេតុនាំឲ្យកើតសង្ខារនាំឲ្យហេតុជាហេតុនាំឲ្យកើតវិញ្ញាណហើយចេះអញ្ចឹងចេះធ្វើអីបើអញវិញសោកងាប់អញឈូសខ្លួនអញងាប់ហ្នឹងថាអញចេះធ្វើអីណាអញ្ចឹងឲ្យតែសកាយតថេគឺពិតជាត្រូវរៀនឲ្យបានចេះចាំព្រោះមានសត្វមួយទៅរៀនយល់ទេរៀនឲ្យបានចេះចាំដល់ពេលយើងជាវិញ្ញាណដល់ពេលរៀនធ្វើអីមិនកាយរៀនណានេះបើវិញ្ញាណរៀនមិនរៀនឲ្យដឹងដល់វិញ្ញាណយល់ហើយធ្វើម៉េចឲ្យដឹងដល់វិញ្ញាណមិនគិតហេតុផលយល់យល់ហើយហែងសកាយតថេឲ្យតែប៉ះមកកាយបានណាឲ្យតែលឺប្រពន្ធនិយាយអញ្ចឹងមកគេថាបានហើយមិនប៉ះដល់កាយហ្នឹងឯងហើយអញវិញ្ញាណនោះវាមិនទាន់ប៉ះដល់វិញ្ញាណផងដើម្បីប៉ះដល់វិញ្ញាណបានតើគិតហេតុផលយល់អញ្ចឹងអញមានតែទ្វាមនោមួយហ្នឹងមកគិតហេតុផលហ្នឹងពាក្យដែលហែងសូនមិញហ្នឹងអញថាអវិជ្ជាជាហេតុនាំឲ្យកើតសង្ខារហេអវិជ្ជាល្ងឹតងងកាត់សង្ខារកើតទេមែនទេយល់ទេអវិជ្ជាប្រែថាល្ងឹតល្ងងហើយល្ងឹតល្ងងកើតតណអង្គតណើមកើតពវស្គរហេមិនកើតទេអញគិតទៅអញ្ចឹងយល់ទេអូអវិជ្ជាហ្នឹងកម្មតាពួកអវិជ្ជានឹងគឺសត្វណាដែលមិនទាន់ស្គាល់ថាខ្លួនឯងជាស្អីស្មានថាខ្លួនឯងជាព្រលឹងជួនឯងជាសត្វវាអត់ទាន់ស្គាល់ដល់ស្គាល់ខ្លួនឯងជាអីហើយមិនដឹងថាខ្លួនឯងជាវិញ្ញាណហើយបើមិនស្គាល់វិញ្ញាណបើមិនស្គាល់
កម្មផងមិនស្គាល់វិញ្ញាណមានស្គាល់តែពាក្យនោះថាខ្លួនឯងជាវិញ្ញាណវិញអញ្ចឹងវាទាល់ស្គាល់កម្មសិនអញ្ចឹងបើស្គាល់កម្មហើយវាបាត់អវិជ្ជាហើយអញ្ចឹងអវិជ្ជាល្បើកប៉ើងប៉ើងឡើងប៉ើងឡើងឃើញក្រុមញាញ់ក្រុមញាញ់អីកម្មយល់កម្មកម្មបញ្ញាសង្ខារាមិនត្រូវអឺទៅហើយទៅហើយទៅហើយនេះនេះទ្វីបមនោនេះអញមកពីព្រមមកតែវិញ្ញាណមួយដែលវិញ្ញាណហ្នឹងមកកម្មជ្ជរូបមកមកធ្វើរូបធ្វើសបកនេះរួចហើយយកសបកហ្នឹងទៅពិចារណាដើម្បីរកការដឹងរបស់វិញ្ញាណដល់ពេលពួកវាសកាយតថេវារកការដឹងរបស់កាយយល់ទេអញនោះរកការដឹងរបស់វិញ្ញាណយល់ទេដល់រកការដឹងរបស់វិញ្ញាណមានយកមកជុលចវិញ្ញាណបានណាការដឹងរបស់វិញ្ញាណតើគិតហេតុផលយល់ដល់ពេលអញ្ចឹងបានគិតហេតុផលនឹងអវិជ្ជាជាហេតុនាំឲ្យកើតសង្ខារកើតហេមិនត្រូវទេដល់ពេលកម្មជាហេតុដែលកើតសង្ខារអូត្រូវយល់ទេកម្មជាហេតុនាំឲ្យកើតសង្ខារសង្ខារប្រែមកថាប្រតិកម្មសង្ខារអូកម្មនឹងវាវិលយូរយូរទៅវាប្រតិកម្មដល់កើតប្រតិកម្មហើយវាត្រូវតែកើតវិញ្ញាណមួយដែកហើយដើរហើយដាក់កដាលថ្ងៃវាកើតប្រតិកម្មបន្ទាប់ពីប្រតិកម្មទៅมันបានជាច្រេះយល់ហើយច្រេះมันកងទុកទី3កងទុកទី1គឺដែកកងទុកទី3គឺប្រតិកម្មកងទុកទី3គឺច្រេះងោត្រូវយល់ហើយកម្មបញ្ញាសង្ខារាប្រតិកម្មសង្ខារាបញ្ញាវិញ្ញាណងយល់ហើយអូត្រូវត្រូវវិញ្ញាណគឺជាស្អីគឺជាខ្សែកម្លាំងហើយប្រែជាដឹងពូសង្ខារយល់ហើយអូអញគិតចង់អូឃើញត្រូវតែសង្ខារវិញ្ញាណងជាខ្សែកម្លាំងហើយប្រែជាដឹងអូអត់តាន់មានលោកីអត់តាន់មានដើមឈើអត់តាន់មានខ្លួនអត់តាន់មានអីទាំងអស់លោកីគឺខ្លួនដើមឈើដើមអីលោកីគឺធាតុការដឹងតាមទ្វារទាំង5គឺធាតុទាំងអស់ទាំងសលេងទាំងរូបទាំងអស់ទៅធាតុអត់តាន់មានធាតុទេគឺមានវិញ្ញាណណាងមុនវិញ្ញាណគឺជាខ្សែកម្លាំងហើយប្រែជាដឹងអត់តាន់មានធាតុមកប៉ុកទេអត់តាន់មានទាំងខ្លួនផងបើអត់តាន់មានខ្លួនតើខ្លួនកើតនៅណាអញ្ចរោហើយវិញ្ញាណណបញ្ញាវិញ្ញាណជាហេតុនាំឲ្យកើតនាមរូបអញលឺរូបអញលឺពាក្យរូបលឺពាក្យរូបមិនយកមកពិចារណាមើលរូបជាស្អីណារូបរូបគឺជាស្អីដែលឯងមើលឃើញអូមើលឃើញហើយមើលឃើញហើយធាតុឡាជីពីកម្មមកធាតុនឹកឃើញ1គីឡូម៉ែត្រមកកើត1គីឡូក្រាមកើតហើយកម្មកើតជាធាតុបានទេធាតុអញ្ចឹងដាក់អញ្ចឹងចឹងហើយកម្មគឺថាមានស្អីមួយវិលដែលស្អីនឹងឈប់វិលអស់អាកម្មនេះហីអានេះមិនអស់ហ្នឹងផងអស់ហ្នឹងទៅក៏វានៅនឹងដែរចុយមកគិតនោះគិតចង់បែកខួរឡំមិនបានជាកម្មកើតជាធាតុបានណាទេវិញ្ញាណនាំឲ្យកើតនាមរូបអូយូសំយូសំកើតនាមរូបហានាមរូបដំណើរនេះអញនិយាយថាយល់ដំណើរបញ្ញាគឺជាសភាពនៃការយល់យល់ហេតុផលយល់ដំណើរហើយនិយាយមិញខុសដំណើរយល់ទេអាកូនក្មេងមិញហើយនិយាយខុសដំណើរហ่าហើយថាកូនក្មេងខូចប៉ុន្តែមករឿងម៉ែវារឿងឪវា
វាខូចអីរឿងម៉ែឲ្យវាថើបគ្នានោះវាឃើញនោះមានរឿងវាផងខុសតម្លៃឲ្យនិយាយចុងហ៎យល់ទេដល់ពេលអញនេះអញឃើញចុយវិញ្ញាណណាំងណបច្ចយាវិញ្ញាណណបច្ចយាកើតនាមរូបនាមនាមនាមគឺឈ្មោះមានតែឈ្មោះតទេហើយរូបតទេហ្នឹងសត្វតាសត្វតាធាតហ្នឹងទាំងពីរហ្នឹងសត្វធាតហ្នឹងនាមក៏នាមគឺតទេឈ្មោះឈ្មោះយើងហៅស្អីមួយអាកអាខអានោះហៅខ្លួនវាខ្ញុំប៉ុន្តែស្អីខ្ញុំនងខ្ញុំនឹងចូលមករូបឡាអូចង់មើលខ្ញុំរូបតារាអញ្ចឹងມັນចាំបាច់ហៅនាមរូបអីទេហៅរូបត្មងតាអារូបហៅអីចុងរូបមិនហៅខ្ញុំអូយអញដឹងហើយអើយវិញ្ញាណនៅក្នុងរូបបើចេះហៅចេះអីចឹងមិនមែនរូបឯណាចេះហៅទេមែននេះចេះហៅម៉េចយល់ហើយអូចង់វិញ្ញាណនៅក្នុងវិញ្ញាណនៅក្នុងអើអើត្រូវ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 ដំណើរអញ្ចឹងដូចហែងដាក់ឆ្នាំងអញ្ចឹងដាក់ឆ្នាំងអញ្ចឹងហែងដាក់ពោះមួយហែងដាក់ហែងដាក់ដុំហ្មពីរដុំហែងដាក់អំបិលដាក់ស្ករដល់ពេលដុតភ្លើងគ្របអីត្រឹមត្រូវទៅដាក់លើចក្រានដុតដុតដុតទៅបើកឡើងហេបាត់ពួងវាខោតងើដាក់ពួងនៅនឹងហើយបាត់ពួងហេបាត់វិញ្ញាណនេះវិញ្ញាណជាហេតុនាំឲ្យកើតនាមរូបអីណាវិញ្ញាណរោវិញ្ញាណវាមិនឃើញវាបាត់តំណើវាខោតំណើយល់ទេបពុតនឹងប្រាប់តំណើហើយរងថ្ងៃវាអត់យល់តំណើហ្នឹងវាគ្រាន់តែចាំហ្នឹងយល់ទេវាសកាយតថេគឺវាយល់ថាកាយជាវាដល់ពេលកាយជាវាគឺវាចាំបានហើយដល់ពេលយើងគឺជាវិញ្ញាណបើវិញ្ញាណវាទាល់តែគិតហេតុផលយល់គិតហេតុផលមិនហ្នឹងខុសតំណើដាក់ឯណាវិញ្ញាណវិញ្ញាណជាហេតុនាំឲ្យកើតនាមរូបអូវាប្រកាន់រូបបានទោះក្នុងហ្នឹងមានវិញ្ញាណវាប្រកាន់ថាវាជារូបហ្នឹងហើយអញ្ចឹងបានចាប់ពីពេលហ្នឹងទៅពុទ្ធអបៀនឈប់ឈុំនិយាយពីវាយល់នាមរូបហ្នឹងតាមពិតវាត្រូវថានាមរូបនិងវិញ្ញាណត្រូវបីយយល់ហើយហើយពុទ្ធហៅនាមរូបបាត់វិញ្ញាណតារាអូវិញ្ញាណវាចូលក្នុងរូបហ្នឹងហើយវាគិតថារូបហ្នឹងជាវាសកាយតថេអូត្រូវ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 ណែអញមកបំភ្លឺធွာឡើងវិញហ្នឹងគឺអញ្ចឹងគេថាខំវិសាចេះមកពីណាចេះមកពីហើយខ្ញុំអញនិយាយលេងទេតាមប៉ិតហើយមានបើចេះតើទៅហើយបញ្យលអញយល់ទេហើយអត់បានបញ្យលអញទេប៉ិនហើយសូត្រមកនោះអញលឺអត់មានទាត់កពីមើលបន្តិចទេយល់ទេបើនឹងនិយាយថាម៉េចអាគ្នាមក100,000ដងហើយគ្នាចុះឡើងចុះឡើងនោះភ្លឺមកមកកាប់ហ្នឹង4ដងបន្ទាប់ទៅទៀត5ដងមកកាប់ហ្នឹងផាត់ទៅកាប់ហ្នឹងព្រះសាមេត្រីមកម្ដងទៀត5ដងគ្នាមានបាត់ពិសោធន៍ខ្លាំងណាស់ក្នុងការពយលហ្នឹងយល់ទេគឺថាពាក្យខ្មែរពាក្យប្រពុតហ្នឹងគឺថាពូដូចថានិយាយរត់មាត់ហ្មងពាក្យខ្មែរពាក្យកបិចកបុកអីណាពាក្យអីអីអីពូគឺពាក្យរបស់ព្រំហ្មងងាប់ទៅមិនអស់ទៀតងាប់ទៅនៅសល់ទៀតមិនសល់ទៀតមិនសល់ភាសាយើងទៀតយល់ទេអញ្ចឹងភាសាហ្នឹងទៅនៅដល់ព្រំហ៎យល់ទេភាសាទេវតានិយាយអស់ហ្នឹងនិយាយភាសាហ្នឹងយល់ទេព្រោះងាប់ម្ដងគេងាប់ផុតពូចាស់ដោយអាមេរិកកាំងងាប់ផុតណាអញ្ចឹងដល់ពេលកើតមកភាសាវាថ្មីទៀតណារហូតទៀតណា
ហើយយើងមិនទាន់ផុតណានៅសល់នៅរស់យល់ទេអញ្ចឹងទៅទៀតនៅសល់ភាសានឹងទៀតដល់អញ្ចឹងទៅវារស់ណាអញឃើញភាសាខ្មែរនឹងទៅដូចថាយកមកនិយាយហាប់មាត់មកដូចភាសាអញធ្លាប់និយាយហើយយូរហើយអញ្ចឹងណាយល់ទេដល់ពេលឃើញពាក្យប្រពុតមកយកមកគិតមកដូចជាពៀនដូចតែរឿងនោះអញធ្លាប់គិតម្ដងហើយយល់ទេគិតតែឃើញទៀតគិតតែឃើញទៀតអញ្ចឹងគឺថាមកតាពីវិញ្ញាណនឹងវាធ្លាប់គិតបានអារម្មណ៍យល់វាជាប់លើខ្សែវិញ្ញាណវាស្ទោអារម្មណ៍យល់នោះនៅលើខ្សែវិញ្ញាណដល់ពេលចាប់គិតមកសាទៀតរអារម្មណ៍យល់ទៀតរអារម្មណ៍យល់ឃើញទៀតយល់ទេអានឹងព្រមនៅសាលោកហ៎សមត្ថភាពគឺប៉ុណ្ណឹងគឺមេរៀនប្រពុតបាត់នៃអស់ហលីងហើយព្រមមានសមត្ថភាពអាចរកឡើងវិញបានបំភ្លឺពាក់កណ្ដាលកម្លាំងត្រដឹងរបស់ប្រពុតហ្នឹងគឺមានន័យថាមេរៀនរបស់ប្រពុតហ្នឹងវាអត់វាបាត់ធေါ်បាត់នៃអស់លីងហើយចុះព្រះសម្មាសម្ពុទ្ធហើយឥឡូវទៅព្រះមច្ឆាសម្ពុទ្ធបានពាក្យព្រានប្រដៅហើយអាហ្នឹងពួកវិបយុទ្ធតាមិនសម្មាសម្ពុទ្ធទេមច្ឆាប្រពុតមច្ឆាសម្ពុទ្ធយល់ទេមើលដល់តាព្រះសម្មាសម្ពុទ្ធផងវាហ៊ានកលៃវាវែងវាមន់ដល់ប៉ុណ្ណឹងចុះតមន់តារឿងពាកឯណាតូចតាតូចអីវាប្លំងាប់ហ៎យល់ទេដល់ពេលឥឡូវអញមានសមត្ថភាពក្នុងការបើកកាយសើរើឡើងវិញបំភ្លឺសារជាថ្មីដល់ពេលព្រះសម្មាសម្ពុទ្ធមានសមត្ថភាពរបស់វិញ្ញាណសមត្ថភាព4អសង្ខ័យព្រះសម្មាសម្ពុទ្ធសមណគោដមណា4អសង្ខ័យគឺថាប្រះតាំងពីប្របត្តិទីបង្កមកនោះ4អសង្ខ័យមុននោះគឺថាសត្វតាមកក្រោយទេសត្វតាមកទៀតសត្វតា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 មានន័យថាអ្នកស្ដាប់ហើយគិតយល់ស្ទោក្នុងអារម្មណ៍សឹកយល់ស្ទោក្នុងអារម្មណ៍សឹកយល់ក្នុងយូយូអវិញ្ញាណនោះចាស់ខ្លាមានសមត្ថភាពអាចរកអ្វីដែលខ្លួនឯងបាត់ហើយនឹងរកសារជាថ្មីឡើងវិញបានយល់ទេដល់ពេលពូននេះមានសមត្ថភាពអាចបំភ្លឺឡើងវិញបានយល់ទេដល់ពេលព្រះពុទ្ធនេះមានសមត្ថភាពបើមកជាតិសោតាជាតិគ្រោះសោតាសោតាសោតាជួបព្រះសម្មាសម្ពុទ្ធសោតាសោតាសោតាមានសមត្ថភាពរលឹកគាត់គិតម្នាក់ឯងយូរដោយវិញ្ញាណយើងធ្លាប់អញ្ចឹងយល់ទេហើយអញវាទាល់តែមានពាក្យព្រះពុទ្ធបើអត់មានពាក្យព្រះពុទ្ធទេអត់ទេសមត្ថភាពរបស់ពូអត់ទេសមត្ថភាពព្រមរសាលោកសមត្ថភាពដល់ចក្រមិនអាចបានទេយល់ទេបណ្ណតួឯងចាប្រពុត4ព្រះអង្គតែផុតអរហន្តមានមកវិញបានណាយល់ទេគ្រាន់តែកាប់ហ្នឹងប្រពុត5អង្គព្រមអាព្រមកញ្ចាស់ហ្នឹងមុខតរ៉ែលមកទៀតណាអញ្ចឹងបានមុខព្រមហ្នឹងមុខអញហ្នឹងណាអញ្ចឹងអាចិត្តក្រោយទៀតអាចុះក្រោយព្រះសាមេត្រីមុខខមិស្នាទៀតហើយមុខតាំងតឹងហើយធ្វើម៉េចឲ្យកូនចៅជំនាន់ក្រោយចាំមុខព្រំនឹងកុំឲ្យជេរគ្នាឆ្លោះគ្នាអីទៀតហ្នឹងមកមកវោជេរព្រំសាលោកអីទៀតឡាធ្លាក់នរោធ្លាក់ពេទ្យអីទៀតឡាយល់ឡាប៉ណ្ណៃធ្វើម៉េចឲ្យថតទុកអីធ្វើម៉េចពីនឹងទៅ2600ឆ្នាំទៀតហ្នឹងមកឲ្យទុក2600ឆ្នាំទៀតក៏ទុកមិនបានផងឥឡូវទឹកលិចអស់ហើយអស់វិទ្យាសាស្ត្រអស់អីឲ្យមន់តើຕົកមិនបានទេ2600ឆ្នាំទៀតហើយ2600ឆ្នាំទៀតចូលដល់
ឆ្លងពីប្រពុតមួយទៅប្រពុតមួយអាកដាលនេះអញញែញៃណាស់មនុស្សអាយុដល់ត្រឹម10ឆ្នាំឯងគិតទៅកំឡុងធាតវាចុះប៉ុណ្ណាហាកំឡុងធាតចុះដើមឈើក៏កំឡុងធាតណាដាំផ្លែឈើឥឡូវដាំធំត្របត្រឹមអីដាំលែងថងបានស៊ីហើយមនុស្សនៅសល់អាយុ80ឆ្នាំ70ឆ្នាំ60ឆ្នាំប៉ុណ្ណឹងផងហើយចុះមនុស្សនៅសល់អាយុ10ឆ្នាំដាំស្អីក៏បានស៊ីដែរចាំមើលទៅដូចថាអញប្រាប់ទៅអញអាចចុះមកចាប់ជាតិទេដាំអីបានស៊ីចឹងយល់ទេគីមីអូនឹងស្អីគេជំនាន់នោះយល់ទេអញចង់និយាយថាអញគ្មានស្អីមកទេមកតែវិញ្ញាណមួយវិញ្ញាណនឹងធ្វើខួរនឹងកម្មជ្ជរូបវិញ្ញាណនឹងកម្មជ្ជរូបនឹងធ្វើខួរមួយហើយយកខួរនឹងវិញ្ញាណនឹងទៅគិតរកការយល់ព្រោះអញគឺជាវិញ្ញាណដល់អញ្ចឹងឲ្យអញដឹងធ្វើម៉េចទៅនឹងខួរនឹងតើតើគិតហេតុផលយល់បានវិញ្ញាណដឹងបើសកាយទថេដឹងភ្នែកបានណាសកាយហើយយល់ថាប៉ះកាយគឺប៉ះវាដល់អញគឺវិញ្ញាណដល់វិញ្ញាណធ្វើម៉េចឲ្យវិញ្ញាណដឹងតើគិតហេតុផលយល់អញ្ចឹងដោយពាក្យប្រពុតមួយមួយសង្ខារាអវិជ្ជាបញ្ញាសង្ខារាហ្នឹងអញគិតមកកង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 12កងហ្នឹងមិនឃើញគិតចង់ងាប់ចង់រស់គ្រាន់អវិជ្ជាជាង10ឆ្នាំតាំងពី LDP មកអញចេះតែគិតរឿងអវិជ្ជាហ្នឹងរហូតអវិជ្ជាកើតសង្ខារអូអញនិយាយមិនកើតទេអញនិយាយមិនកើតទេអវិជ្ជាកើតសង្ខារដល់ពេលថ្ងៃមួយអញផ្ទុះរឿងកម្មនឹងមិនគេនោះលោកតាអាចារ្យណានិយាយនោះកម្មនឹងឃើញហ្មងអូកម្មប្រែថាកម្លាំងព្រោះពុទ្ធថាគ្មានកម្លាំងណាស្មើនឹងកម្មទេអូគ្មានស្អីណាកម្លាំងស្អីក៏ដល់ផ្ទុះកម្លាំងប៉ាន់ម៉ាណូកម្លាំងណាក៏មិនស្មើកម្លាំងដែលចេញពីកលាបវិលដែរអូយល់ចាប់ពីយល់ក្នុងភ្លាមយកកម្មមកជំនួសអាធិធអញយល់ពីមុនមកជំនួសតែកម្មនឹងចូលចេញមកទៅអស់ហ្មងចាប់ដើមបំភ្លឺហ្មងយល់ទេពីណាតាមតួនស្គាល់អញជាពីណាគេហើយពួកអញមិនមែនរូបទេមិនមែនសបកទេតើអ្នកស្គាល់ព្រំនេសាលោកទេឬតើអ្នកស្គាល់ឪពុកអ្នកថាឪពុកអ្នកជាអ្នកណាទេឪពុកអ្នកពីណាគេឪពុកអ្នកគឺឪពុក LDP ហ្នឹងណាប្រមុខ LDP តើអ្នកស្គាល់ប្រមុខ LDP ថាជាអ្នកណាទេជាអ្នកមានបុណ្យហើយណាតែឯងធ្វើមិនបានស្គាល់ស្លាប់ធរដែលបំភ្លឺដោយព្រះអើដោយឡែងខំវិសនានោះទៅតើសមត្ថភាពពីណាអាចពយល់ធរនឹងបានគឺមានតែព្រមសារលោកនឹងហើយយល់ទេដល់ពេលគិតបច្ចយ៉ាងគិតឡែងវិញ្ញាណមកនាមរូបនេះអញឃើញថាបាត់វិញ្ញាណដល់បាត់វិញ្ញាណអញវាព្រមវាខុសដំណើរមកនាមរូបឯណាវិញ្ញាណវិញ្ញាណជាខ្សែកម្លាំងអូវិញ្ញាណចូលក្នុងរូបអូវាប្រកាន់ថារូបហ្នឹងគឺជាវាអូអញ្ចឹងដល់ជីវានសល់អីវានសល់តែនាមអូត្រូវនាមគឺឈ្មោះមានតែឈ្មោះទៅទេរូបជាវាហើយនាមរូបបច្ចយានាមរូបបច្ចយាសលាយតនៈសលាយតនៈមិននាមរូបប្រកាន់សលាយតនៈកើតទេតាមពិតវិញ្ញាណដែលនៅក្នុងនាមរូបនេះយល់ហើយនៅក្នុងរូបនេះវាអ្នកបង្កើតសាលាយតនៈដល់ពេលសាលាយតនៈបង្កើតភាសាសាលាយតនៈក៏អាចបង្កើតភាសាបានដែរប៉ុន្តែវិញ្ញាណវាកប់នៅក្នុងសាលាយតនៈនេះសកាយតថៈរួចអានឹងហើយអ្នកបង្កើតភាសាយល់ហើយអញ្ចឹងភាសាវាអ្នកបង្កើតទៅដល់វិញ្ញាណហើយចុះអានឹងក្នុងទ្វាខួរ
វាគួរយើងគិតគឺកងបដិច្ចសមុបាទដល់ពេលក្នុងការអនុវត្តមានន័យថាក្នុងជីវិតរស់នៅប្រចាំថ្ងៃក្នុងការអនុវត្តគឺភាសាមកពីណាវិញអូបើភាសាបកកើតដល់នេះអញ្ចឹងបើមកពីណោះវិញវាតរអញ្ចែហើយជិះម៉ូតូទៅហើយចង់បត់មកវិញចូលភ្នែកវិញមិនបត់ទៅអញ្ចេះទៅហើយមកវិញមិនចេះហើយដល់ពេលតាអញ្ចេះហើយទៅហើយឃើញទៅមកវិញឃើញសម្ិចដើរទៅមុខស្ាប់ដើរឃើញសម្ិចដើរអញ្ចេះវិញអត់មានឃើញបត់អូបើប្រយុទ្ធទៅនឹងហ្មងហ្គេមលេងទៅនឹងហ៎អូអានេះច្រឡំភាសាតាពីណាច្រឡំវិញ្ញាណវាច្រឡំភាសាសមានតែគេបង្កើតហ៎រាល់ថ្ងៃភាសានោះវាច្រឡំថាគេបង្កើតហ៎យល់ទេវាច្រឡំថាគេបង្កើតហ៎ហ្គេមលេងទៅនឹងវាហ្គេមជាហ្គេមរបស់អារម្មណ៍អារម្មណ៍ត្រូវដឹងឲ្យត្រូវហើយវាដឹងខុសត្រង់អាភាសាហ្នឹងលោកីមានពិតហ្នឹងខ្លួនវាមិនពិតហ្នឹងយល់ទេឃើញអញមកកងយកមកឆ្លីហ្អែងហ៎ឆ្លីហ្អែងហើយគិតតាមអញទៅឃើញហ៎ឃើញបំណងរបស់ព្រះសម្មាសម្ពុទ្ធដែលសំដែងបដិចសមុប្បាទហ្នឹងតើប្រពុតចង់ប្រាប់យើងអំពីអីយល់ទេអញ្ចឹងរឿងវបយុទ្ធសម្បយុទ្ធហ្នឹងគឺសំខាន់ណាស់សំខាន់ណាស់ឲ្យតែវិញ្ញាណវាអត់ដឹងថាភាសាហ្នឹងវាអ្នកបកើទេគឺថាវិញ្ញាណគឺអារម្មណ៍វាអត់ដឹងទេគឺភាសាហ្នឹងបច្ចាបច្ចាភាសាហ្នឹងមាននៅវាចេញចេះវាចេញពីខ្លួនចេះហើយវាមកចេះរាល់ថ្ងៃឃើញមកចេះដល់ពេលមកចឹងឃើញឡានឃើញម៉ូតូឃើញមាសឃើញពេជ្រឃើញអីហ្នឹងសប្បាយអូយអូណាស់បានលុយបានអីហោសួយយោបានអូសប្បាយពលនឹងអាហ្នឹងពលនឹងភាសាហ្នឹងយល់ទេប៉ិនការប៉ិនវាអត់មានទេណាអត់មានហ្នឹងគឺយើងគិតតាមទ្វីអីមិនគិតតាមទ្វីខួរប៉ិនពលត្រូវវិញ្ញាណដឹងតាមឋានៈពលត្រូវមានយល់ទេប៉ិនវិញ្ញាណដឹងតាមទ្វីខួរនេះជាការប៉ិនដឹងបរមត្តដឹងតាមទ្វីខួរហ្នឹងអត់មានតាំងពីកងទុកទី4នាមរូបអត់មានចាប់ពីដងយកសពរហូតអញ្ចឹងមិនអាចហ៊ាននិយាយថាស្អីទាំងអស់ក្នុងលោកគេដែលឯងមើលឃើញហ្នឹងគឺជាស្លឹកឈើដែលຕົកឲ្យហែងលេងបៃលុកបៃលោរបស់មនុស្សចាស់ទេបៃលុករបស់កូនក្មេងវាលេងលក់ស្លឹកឈើលក់ឲ្យយកស្លឹកឈើយល់ទេដល់ស្លឹកដល់ពេលបៃលុកបៃលោរបស់មនុស្សចាស់លក់យកលើយយកឡានយកម៉ូតូយកអីយកពេជ្រយកអីហើយលឺតែអញនិយាយចឹងសោយហ្នឹងថាហ្នឹងបៃលុកបៃលោថាអញសោយហ្នឹងដល់សោយអញថាវាអញថាហើយចុះអាមុខឯងឯងសោយគេសោយអីហ្នឹងឯងមានលុយផាអញហ៎អញព្រឺយល់ទេលងងាសាលាយតនៈបង្កើតភាសាមានន័យថាយើងគិតឲ្យវិញ្ញាណប្រើធ្វើមនុស្សនឹងបានដឹងឲ្យវាដឹងត្រូវឲ្យវាដឹងថាភាសានឹងវាអ្នកបង្កើតទេដល់ពេលក្នុងការអនុវត្តភាសានឹងមកពីណោះមកវិញទេក្នុងការអនុវត្តយើងរស់នៅក្នុងលោកីយប៉ុន្តែភាសានឹងមកពីក្រៅក្នុងលោកីមិនត្រូវព្រោះយើងឃើញចុងមែនឡានមកពីក្រៅម៉ូតូមកពីក្រៅស្អីមកពីក្រៅទាំងអស់សំឡេងមកពីក្រៅទាំងអស់ប៉ិនអាទ្វារក្នុងអាទ្វារគិតផ្លូវអារម្មណ៍គិតយល់ទេឲ្យដឹងថាភាសានឹងមកពីវាអ្នកបង្កើតទេយល់ទេអាក្នុងដឹងការពិតអាក្រៅរស់នៅការពិតថ្នាក់ពលទៅមិនត្រូវហើយចាយលុយខ្លាំងខ្លាយមាសនឹងខ្លាំងខ្លាយ
យល់ទេរបស់ហ្នឹងខ្លាំងខ្លាយបើហាយដឹងនៅក្នុងខួរហ្នឹងអាខួរហ្នឹងដឹងថាអាហ្នឹងខ្លាំងខ្លាយទេប៉ណ្ណគេចាយហើយអញ្ចឹងហាយកាន់មានវិញណាហើយមិនត្រូវវាខ្លាំងខ្លាយមែនប៉ណ្ណតែទិញទៅបានស៊ីមែនប៉ណ្ណអាក្នុងនៅតែដឹងថាហ្នឹងខ្លាំងខ្លាយទេដឹងថាផាសាក់ហ្នឹងយើងអ្នកបង្កើតទេអាខាងក្នុងយល់ទេប៉ណ្ណខាងក្រៅមើលទៅផាសាក់ហ្នឹងគឺរោពីគេមកបានទេយល់ទេភាសានឹងលុយឡានឯងមិនតបានរៀមរៀចូលកប៉ៅខត់ចងប់អាយល់ទេប៉ិនអវិញ្ញាណវាដឹងដឹងមានន័យថាប្រើវាខួរដឹងមានន័យថាវាអត់ពលវាអត់ច្រឡំវាអត់មោហៈវាអត់វែងហ្គេមនេះជាហ្គេមដឹងត្រូវរបស់វិញ្ញាណដឹងត្រឹមត្រូវយល់ទេអាខាងក្នុងគឺវិញ្ញាណដឹងដោយប្រើធ្វើខួរគឺដឹងដោយគិតហេតុផលយល់ថាភាសាហ្នឹងអញអ្នកបកាទេលោកកេងគ្មានទេដល់ពេលអញ្ចឹងពលអរិយសច្ចៈទី1ត្រូវយល់ទេអាវិញ្ញាណខាងក្នុងដឹងថាភាសាហ្នឹងយើងអ្នកបកាប៉ុន្តែអាភាសាហ្នឹងតាមទ្វារទាំង5ដឹងគឺភាសាមកវិញក្រៅទេយល់ទេអាក្នុងដឹងតាមអាខាងក្រៅអាខាងក្រៅដឹងតាមអាវាដឹងទៅវាដឹងថាភាសាមកវិញក្រៅទៅយល់ទេអវិញ្ញាណប្រើទ្វារខាងក្រៅនេះប្រើទ្វារនេះគឺដឹងតាមអ្វីដែលវាដឹងទៅបានមកពីក្រៅមែនប៉ុន្តែខាងក្នុងយល់ទេប្រយ័ត្នដឹងថាអាខាងក្រៅនឹងទឹកថាអាខាងក្រៅមានមែនតើកជូលកជូលខោហ្គេមនេះជាហ្គេមដឹងត្រូវសមាតថៈយល់ទេអញ្ចឹងបានពូថាហ្គេមហ្នឹងហៃមើលហ្គេមតាហើយងងៃមនុស្សគេណាយល់ទេហើយថាមនុស្សមែនតើអាណានៅក្រៅកលាបៈនោះណាវាប្រកាសយើងមកហ្នឹងណាដើម្បីលេងហ្គេមដោះកងទុកវាតើវិញ្ញាណហ្នឹងដឹងថាវាហ្នឹងជាស្អីអត់យល់ទេដឹងថាវាជាវិញ្ញាណហើយចូលលោកីយ៍ដែលវាមានហ្នឹងគឺវាដឹងតាមទ្វារទាំង5ពលត្រូវខុសការពិតតើអូដឹងត្រូវណាបើឯងដឹងត្រូវអញ្ចឹងរស់ក្នុងលោកីយ៍រស់ទៅហើយរស់តាមបំណងទៅយល់ទេហើយអារស់មិនដឹងខុសនឹងត្រូវនឹងមោហៈវែងវណ្ណស្ថិតនៅក្នុងអវិជ្ជាវែងទាំងអស់វល់ក្នុងវដ្តសង្សារហ្នឹងក្នុងវិលវដ្តសង្សារហ្នឹងព្រោះអីថាព្រោះដោះកងទុកឋានៈតថេអរួយយល់ទេដោះកងទុកទល់ជួបព្រះសម្មាសម្ពុទ្ធឬជួបអ្នកបំភ្លឺមកក្នុងកម្លាំងត្រាស់ដឹងរបស់ព្រះពុទ្ធទៀតហើយមកចំនេះសម័យហ្នឹងមកចំអញហើយចោលឱកាសហ្នឹងជួយខ្លួនឯងមិនបានដឹងធ្វើមកទេយល់ទេឥឡូវទៅមុខទៀតដល់ភាសាណាមិនទាន់មានខ្លួនផងយល់ទេភាសាឯណាខ្លួនអត់ទាន់ឃើញផងភាសាហើយភាសាគឺអ្វីដែលមកប៉ះនឹងទ្វារមកប៉ះនឹងទ្វារវិញ្ញាណដឹងភាសានោះជាអារម្មណ៍ណែវិញ្ញាណចាប់ផ្ដើមបាត់នៅកងទុកទី4វិញ្ញាណមានកងទុកទី3ដល់កងទុកទី4លឹបចូលក្នុងរូបបាត់កងទុកទី5បាត់ទៀតភាសាអើឡើងសាលាចិត្តណាដល់ភាសាបាត់ទៀតដល់ទី6ទី6ទី7អឺដល់ទី7ទី7ងើបភ្លឹបមកមែនវិញ្ញាណទេអារម្មណ៍ភ្លាមយ៉ាយ៉ាយ៉ាដល់ឃើញអារម្មណ៍ហ្នឹងដល់ឃើញភាសាមកប៉ះវានោះមកប៉ះទ្វារនេះអូមកជ្រូលមកសុបាយហ่ะបាត់3កងទុកនេះបាត់អារម្មណ៍ពីវិញ្ញាណមករហូតដល់
វេទនាវេទនារម្មណ៍វាបាត់អារម្មណ៍បីកងហ្នឹងអារម្មណ៍យល់ត្រូវតដល់បីកងហ្នឹងទៅមានន័យថាវាលែងស្ពីតអារម្មណ៍ហើយមកត្រង់ហើយមកត្រង់ជាអារម្មណ៍ហើយពីវិញ្ញាណមកវិញ្ញាណមកនាមរូបបាត់អារម្មណ៍សលាយតនៈភាសានេះយើងតដល់អារម្មណ៍យល់មកអាខ្សែក្នុងខ្សែអារម្មណ៍យល់របស់យើងដឹងហើយលែងពុលហើយដល់ពេលវេទនាហើយវេទនាហើយដល់វាច្រឡំភាសាហ្នឹងថាភាសាហ្នឹងមាននៅខាងក្រៅតណ្ហាកើតឡើងអារម្មណ៍អញជាសត្វហ៎ដោយសារវិញ្ញាណដឹងភាសានោះជាវេទនានៅក្នុងកាយជាវេទនាភ្នែកដឹងវេទនាជារូបច្រមុះដឹងវេទនាជាក្លិនទ្វារកាយដឹងវេទនាជាដឹងផតពៈជាវេទនាសត្វតវេទនាទាំងអស់នៅក្នុងទ្វារមួយមួយវិញ្ញាណដឹងភាសានោះជាវេទនាដោយសារដឹងភាសានោះជាវេទនាវាមានអារម្មណ៍ថាអញជាសត្វនៅលើផ្លូវអារម្មណ៍មិននៅលើកាយទេនៅលើផ្លូវអារម្មណ៍ច្រឡំភ្លាមផ្លូវអារម្មណ៍ហ្នឹងគឺត្រូវផ្លូវវិញ្ញាណអានោះផ្លូវអញហើយតណ្ហាឡើងទៅគិតភ្លាមចាប់ដើមចាប់ដើមហើយគិតពីអារម្មណ៍ហ្នឹងអារម្មណ៍វាសន្មតថាភាសានោះមាននៅខាងក្រៅពីណាប្រាប់ហែងអាចុយម៉ៃណាប្រាប់ហែងថាពេញមានភាសានៅខាងក្រៅហើយគិតហេតុផលយល់អត់មានគិតហេតុផលយល់ទេបើផ្នែកមកឃើញអានឹងឯងគេហៅសន្មតទៅហ្គេមនេះអត់មានសន្មតទេណាត្រូវជាហ្គេមគិតហេតុផលដើម្បីឲ្យវិញ្ញាណប្រើជាមនុស្សនេះដឹងចំណិចការអញ្ចឹងបានធ្វើអីក៏ដោយសួររហេតុផលយល់ទេស្អីក៏ដោយឲ្យតែហែងមានហេតុផលគឺក្នុងអារម្មណ៍ហែងអត់ស្ទះទេវាដូចហែងមានរុនប្រហុយអញ្ចឹងហែងចូលទៅដេកក្នុងរុនចូលទៅដេកក្នុងរុនមួយហើយចូលបើហែងមានតែផ្លូវចូលហ្នឹងចូលទៅដល់ក្នុងរុនហ្នឹងវាហប់យល់ទេដល់ពេលហែងចោះរុនប្រហុយមួយមកវាធូរចោលចេញក៏ចូលវិលអញ្ចឹងឲ្យតែហែងមានហេតុផលក្នុងអារម្មណ៍ហែងគឺធូរហែងលាក់រឿងហែងមានហេតុផលវាធូរអារម្មណ៍យល់ទេដល់ពេលហែងលាក់អត់មានហេតុផលវាមិនតាំងតាំងចង់និយាយប្រាប់នេះហ៎និយាយណែអញនិយាយប្រាប់ហែងហែងកុំប្រាប់គេវាតាំងអារម្មណ៍ពេកយល់ទេប៉ិនបើយើងលាក់ដល់មានហេតុផលមានហេតុផលហើយវាធូរមានហេតុផលអញ្ចឹងថាស្អីក៏ដោយត្រូវតែមានហេតុផលយល់ទេហ្គេមនេះជាហ្គេមគិតហេតុផលតែគិតហេតុផលគឺហេតុផលនឹងហើយដែលនាំឲ្យស្អីដែលហែងមើលឃើញតែខុសស្អីដែលហែងដឹងតាមទ្វារទាំង5ថាខុសវាទៅជាត្រូវវិញដោយសារហេតុផលនេះដោយសារហេតុនេះអញថាទឹកលិចលោកហ្នឹងវាមិនលិចហ្នឹងដោយសាររឿងហេតុផលនេះវាធ្វើឲ្យអញថាទឹកលិចលោកខុសវាទៅជាអត់ខុសវិញយល់ទេអាណាមិនចេះស្ដាប់ហេតុផលងាប់ទៅអស់ព្រោះអីវគ្គនេះវគ្គប្រឡងអ្នកមានបុណ្យចោះមករែងយកសត្វដែលមានទ្វារមនោចេះគិតហេតុផលឬសត្វមានសិលយល់ទេពាក្យកដាលកំឡុងត្រដឹងរបស់ប្រពន្ធហ្នឹងអ្នកមានបុណ្យចុះមករែងយកសត្វមានសិលរែងមិនហ្នឹងហែងរាប់ហែងធ្លាប់រាប់បាតលោកហែងធ្លាប់ធ្វើបុណ្យណាដើរសួរយល់ទេវាអត់ត្រូវទេសត្វមានទ្វារមនោហ្នឹងហើយសត្វដែលដឹងដល់ចេះគិតហេតុផលយល់ហ្នឹងហើយពាក្យកដាលសាសនាដែលយាយថាហ្នឹងពាក្យកដាលកំឡុងត្រដឹងហ្នឹងយល់ទេគឺរែងយកសត្វមានសិលហ៎ចិត្តអញចិត្តបានឈានណាប្រាប់ហើយមើលសលេងអញតើច្បាស់ទៅយល់ហើយបញ្ចប់បន្តិចវាអត់មានខ្លួនវាតែដល់ភាសាវេទនា
ភាសាហើយវិញ្ញាណដឹងភាសានោះជាវេទនាដោយសារវិញ្ញាណវាអត់ដឹងភាសានោះវាអ្នកបកកើតអញ្ចឹងវាសបាយវាស្មានថាភាសាមានមែនវាអត់ដឹងថាភាសាហ្នឹងវាអ្នកបកកើតទេជាហេតុនាំជាហេតុនាំឲ្យកើតមានន័យថាអាមុនជាហេតុនាំឲ្យកើតអខុយសាលាយតនាជាហេតុនាំឲ្យកើតភាសាដល់ពេលក្នុងការអនុវត្តត្រឹមរាល់ថ្ងៃហ្នឹងគឺភាសាវាមិនមែនបកកើតឲ្យវាមិនមែនទៅក្នុងឆ្នាវាមកពីក្រៅវិញយល់ទេប៉ុន្តែអាក្រៅវាក្រៅវាមកពីក្រៅចុងហ្នឹងប៉ុន្តែក្នុងវាដឹងវាយល់វាដឹងថាភាសាហ្នឹងវាអ្នកបកកើតទេដល់អញ្ចឹងវាលែងពលគឺពលអរិយសច្ចៈទី1ត្រូវយល់ទេដល់លែងពលផ្លូវវាគឺផ្លូវអារម្មណ៍ត្រូវគិតហេតុផលបានយល់ទេភាសាហើយភាសាហើយភាសាឲ្យវេទនាវិញ្ញាណដឹងភាសានោះជាវេទនាដល់ពេលយើងដឹងថាភាសាហ្នឹងយើងអ្នកបកកើតវិញ្ញាណអ្នកបកកើតទេអញ្ចឹងផ្លូវអារម្មណ៍យើងត្រូវឡើងទៅគិតភាសាវេទនាឡើងទៅពិតមកដល់នោះភាសាវេទនាហើយតណ្ហាតណ្ហាប្រែមកថាម៉េចប្រែមកថាអារម្មណ៍អញ្ញសัตว์កើតឡើងហើយអារម្មណ៍អញ្ញសัตว์ហ្នឹងហើយគិតហេតុផលយល់នៅបានហើយថាអញ្ញសัตว์ហ្នឹងហើយអារម្មណ៍សัตว์ហ្នឹងមកពីណារឿងអីទាំងអស់ទ្វាខួរវិញ្ញាណតែដឹងដល់គិតហេតុផលហើយហើយថាភាសានឹងមានតែហើយគិតហេតុផលយ៉ាងម៉េចបានហើយថាភាសានឹងមានយល់ទេបើហើយបញ្យល់អញបានអូខេហើយអត់បញ្យល់អញបានផងមានន័យថាហើយសន្មត់ហ្មងសន្មត់ថានឹងពិតហើយភាសាជាស្អីភាសាគឺអ្វីអ្វីដែលវិញ្ញាណដឹងតាមទ្វាទាំង5យល់ទេភ្នែកដឹងរូបវិញ្ញាណភ្នែកដឹងអើឡើងតិចដឹងសលេងភាសាតាមទ្វាទាំង5បូកបញ្ចូលគ្នាចេញជាភពអញ្ចឹងបើភពហ្នឹងវាសន្មត់អញ្ចឹងភពហ្នឹងគឺជាភាសាតាមទ្វាទាំង5យល់ទេអញ្ចឹងហើយបានហើយបញ្យលវាអាភាសាហើយបញ្យលសលេងជាភាសាហ្នឹងជាភពវានេះដល់ភាសាហ្នឹងវាមិនសន្មត់ដល់សន្មត់អញ្ចឹងបានអាសាំងលេងអញមិនខ្មើតអីអញបញ្យលមិនខ្មយល់ដែរអាញៀនភូសាមិនខ្មយល់ដែរអាខ្ជាអាបុតបុតធ្វងអីបញ្យលអត់មិនក៏មិនយល់ដែរយល់ហើយព្រោះវាសន្មត់ហើយវាសន្មត់ថាភពនឹងពិតដល់ពេលអញ្ចឹងវាសន្មត់ថាអញគឺខុសគឺខុសហើយបញ្យលហេតុផលមិនគឺអញគឺតែមិនត្រូវព្រោះអីទៅពីខាងអញនឹងគេសន្មត់រួចហើយព្រោះវាសន្មត់មិនមែនសន្មត់រឿងអញនឹងទេសន្មត់រឿងភពយល់ហើយអាសន្មត់រឿងភពនឹងវានាំឲ្យអាសន្មត់នឹងអញហ្នឹងពួកព្រោះអាសំឡេងអញហ្នឹងជាផ្នែកមួយនៃភពហ៎យល់ហើយដល់សន្និមត់ក្នុងអារម្មណ៍វាហើយហើយស្គាល់អារម្មណ៍សន្និមត់នេះអារម្មណ៍សន្និមត់ហើយអញប្រៀបដូចជាទយោទឹកដែលស្ពីតវាសន្និមត់ហើយវាស្ពីតអារម្មណ៍ដល់ពេលវាយកអាភាសៈហ្នឹងទៅគិតហេតុផលដើម្បីរកអ្វីដែលវាសន្និមត់ហើយគិតតកាបើវាសន្និមត់រួចហើយហ្នឹងក្នុងអារម្មណ៍វាសន្និមត់រួចហើយហ្នឹងហើយវាគិតហេតុផលទៅលើអ្វីដែលវាសន្និមត់គិតរួចហ៎គិតមិនកើតទេបើវាសន្និមត់ហើយម៉ែស្លោកោស្លោប្រហើស្លោណាប៉ុន្តែខ្ញុំសន្និមត់ថាស្លោកោណាហើយមិនមកសួរអញទៅអីទៀតយល់ទេបើអញប្រាប់ស្លោប្រហើហើយព្រមតាអញចុះទៅវិញហើយមកតរស្លោកោហ្នឹងហើយរបលាយស្លោកោហើយបើហើយសន្និមត់រួចហើយហើយយកទៅគិតហេតុផលអត់មានគិតហេតុផលលើអ្វីដែលហើយបានសន្និមត់រួចហើយទេគឺហើយមានតែគិតហេតុផលដើម្បីបានអ្វីដែលឯងសន្និមត់
បើគិតហេតុផលនិយាយពីរឿងអវ័យដែលបំពេញតណ្ហារបស់វាលេខ1អញ្ចឹងបានវាថាស្ដាប់ខំវាសនាឈឺក្បាលណាអញកំពុងគិតតណ្ហាបម្រើតណ្ហារោស៊ីអីនេះមានបានដល់ពេលស្ដាប់អាណានិយាយអានោះនិយាយពីភ្លឺអញ្ចឹងបានទៅហៅវាមកស្ដាប់អញនឹងដូចធ្វើបាបវាណាធ្វើបាបវាមកពោះផ្លូវអារម្មណ៍វាតណ្ហាវាសន្មតរួចហើយនោះអារម្មណ៍វាអារម្មណ៍សន្មតទៅយល់ហើយដល់ពេលអញ្ចឹងអញហៅមកបកក្រោយវិញវាស្ពីតអារម្មណ៍ត្រង់ណាអញបើហៅអារម្មណ៍ហ្នឹងឲ្យវាទៅយោទឹកណាវាមូយ៉ាងម៉េចដល់ត្រង់ស្ពីតចិត្តហើយបានវាគិតវាគិតលើអ្វីដែលវាសន្មតរួចហើយនេះសន្មតថាមានហើយនេះវាគិតរឿងអីធ្វើម៉េចឲ្យបានអាមានអាវាសន្មតថាមានរួចហើយនោះវាពីភ្លឺប៉ុន្តែគិតហេតុផលដើម្បីឲ្យដឹងអាសន្មតហ្នឹងថាមកពីណាហើយសន្មតហ្នឹងត្រូវឬខុសវាពីឈឺក្បាលយល់ទេដឹងអាណាជួយវាទេក្មួយអានោះអត្តហេអត្តណោនេះថាអញបានតែជួយបញ្យល់ទេប៉ុន្តែវាគិតបានឬមិនគិតបានសេចក្តីវាហើយសេចក្តីសំណាងរបស់មនុស្សហើយវាគិតមិនបើវាភ្ញាក់តាំងទីឲ្យតែមានអីភ្ញាក់និយាយរួមថាឲ្យតែមានអារម្មណ៍ត្រូវភ្ញាក់ជាអារម្មណ៍ត្រូវទេគេគុយស្ដាប់ទាំងអស់គ្នាច្រើនយ៉ាងហ្នឹងប្រហែលជាមានរឿងអីចម្លែកទេហីអាហ្នឹងអារម្មណ៍ដឹងត្រូវហ៎យល់ទេអូបើមានអារម្មណ៍គិតអញ្ចឹងតិចមកអង្គុយស្ដាប់យើងយូរចេះតាមស្ដាប់យូរអូត្រូវមែនរួចមួយមកឲ្យតែវាភ្ញាក់មុនគេភ្ញាក់ហ្នឹងគឺឆ្ងល់យល់ទេខ្ញុំឆ្ងល់បងឯងខ្ញុំឆ្ងល់អាចមានចម្លើយហើយឆ្ងល់អញឆ្ងល់ពួកអស់ហ្នឹងល្ងាចទៅស្ដាប់ខំវាសនាបើហែងឆ្ងល់អង្គុយស្ដាប់អង្គុយអញនិយាយហេខ្ញុំឆ្ងល់ដល់វាភ្លឺយ៉ាងហ្នឹងឃើញវាមានឆ្ងល់ណាយល់ហើយវាមានចម្លើយហើយឆ្ងល់អាឆ្ងល់ក៏មិនចេះឆ្ងល់ស្រឡាញ់ក៏មិនចេះស្រឡាញ់ស្អប់ក៏មិនចេះវាចាខុសទាំងអស់អត់មានត្រូវហើយទៅនរុមកចាញ់ហ្គេមយល់ហើយភាសាវេទនាបើតាមផ្លូវត្រូវទៅវេទនាឡើងមកគិតហេតុផលហើយចោះទៅវិញឧបាទានភាសាវេទនាតណ្ហាឧបាទានហ្នឹងឯងខ្លួននោះគឺជាការដឹងរបស់វិញ្ញាណនៅនឹងទ្វាឧបាទានសានសុជាគូសភាពបុត្រវងលោកសង្ឃមកសកខ្មែររួមទាំងអានិកវ័នផងព្រោះអញមិនភ្លេចទេអញ្ញិនភូសាត្រូវតែដាក់វាឲ្យវាក្តៅយល់ទេអញ្ញិនភូសាវាថាឧបាទានហ្នឹងគឺតថេគឺជាការប្រកាន់វាអត់ស្គាល់ឧបាទានប៉ុណ្ណឹងអូអត់ស្គាល់ឧបាទានហ្មងនិយាយធ្វើកើតអបបាទានគឺជាការដឹងរបស់វិញ្ញាណនៅនឹងទ្វាដឹងថ្នាក់ពណ៌ត្រូវមិនប្រកាន់ទេគឺជាការសម្គាល់ពណ៌ត្រូវហ្នឹងឯងអបបាទានហ៎គឺពណ៌ត្រូវវាពណ៌ត្រូវមិនគិតទេយល់ទេប្រកាន់គិតតាតថេប្រកាន់យល់ទេកុំប្រកាន់ពេកមើលហ៎យើងឈប់បានឲ្យតែយើងឈប់បានតថេអានោះឧបាទានណាគឺជាការពណ៌ត្រូវរបស់វិញ្ញាណនៅនឹងទ្វាយល់ទេហើយវាអានេះកវ័នវាថាអត់មានខ្លួនទេអត់មានខ្លួនទេហើយសង្ហើយនឹងស្អីចឹងមានខ្លួនថ្នាក់ឧបាទានជាការដឹងរបស់វិញ្ញាណនៅនឹងទ្វាអាឡោកអានេះកវ័នអាវិញវ័នអាឡោកយល់ហើយអញ្ញិនភូសាឯងទៅគ្រប់ត្រូវអាឡប់ចឹងហែងឡប់យល់ហើយវាឡប់មែនហ្នឹងហែងមកខ្លាំងមកជួបអញអាឡកាពីមុនណា
ឲ្យតែឃើញមុខវាមកហើយវេហើយវេតើតាមានអ្នកសម្របសម្រួលអ្នកស្អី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 ចេះគេដាក់លក្ខខណ្ឌច្រើនពេកឥឡូវកុំហៅវាហាយវេឲ្យតែឃើញមុខវាមនុស្សកើតមកពីណាឥឡូវមិនបាច់មកហាយវេទេហាយវេបាក់ហើយអ្នកសម្របសម្រួលឥឡូវឆ្លើយអញតាម Facebook មកមនុស្សកើតមកពីណាអានេះកវនក៏ដោយអញញៀនភូសាក៏ដោយបើហាយឆ្លើយទៅនឹងមរួយអាចទេថោចចេះទៅវិញណាមិនបាច់និយាយឲ្យរឿងស្អីស្អីទៀតណាបើពុទ្ធថាមិនបាច់និយាយរកវាទេវារកមិនទាន់ឃើញថាតើមនុស្សកើតមកពីណាទេយល់ហើយបើវាមិនស្គាល់ខ្លួនឯងផងវាដោះស្រាយទៅថេអំពីរឿងខ្លួនវាតើមានឬអត់វាអត់ឃើញផងយល់ហើយអញសួរដឹងណាហែងដឹងទេហែងដឹងទេមនុស្សកាត់មកពីណាតែហែងថាមនុស្សកាត់មកពីឡាប់ហាហែងដឹងហាហែងដឹងហែងគឺវិញ្ញាណដែលហៅថាជាការដឹងរបស់វិញ្ញាណគឺយល់អញ្ចឹងបើហែងថាមនុស្សកាត់មកពីកាឡាប៉ហែងពីយល់អញមកចឹងយល់ហើយហែងបើយល់បដិចសមុបាទមកដឹងតងប់ងប់ងប់ស៊ីលុយគេមុនណាខ្ចីលុយគេចាយសិនណាអន្តនីបុត្រវងក៏ដោយអត់កើតទេអត់យល់ទេបើហ៊ានតតាយល់ភ្លាមបុត្រវងដោះស្បងដោះសពរហងៃលិបឡប់មកអង្គុយស្វែងគុំអញព្រមមនាគាផងយល់ហើយឡប់ទេគ្មានពីណាយល់មួយទេបដិចសមុបាទគឺថាគ្មានដឹងថាតើមនុស្សនឹងកើតមកពីណាទេមនុស្សឬហែងនឹងកើតមកពីណាបើហែងឆ្លើយមិនរួចទេក៏មិននិយាយថាហែងនិយាយធម៌ពុទ្ធសាសន៍ហាគ្មានធម៌ពុទ្ធអីទេហែងនិយាយទេណាធម៌ពុទ្ធធម៌អត់មានពុទ្ធទេមិនរបស់ពុទ្ធទេណាយល់ហើយអញគ្មាននិយាយថាធម៌ពុទ្ធទេធម៌ដែលពុទ្ធត្រាស់ដឹងយល់ហើយបញ្ហាហែងនិយាយធម៌ពុទ្ធធម៌ពុទ្ធនោះនៅក្នុងធម៌និងនៅក្នុងធម៌មិននៅក្រៅធម៌មិនទេអាឡំយល់ហើយថាមនុស្សវាអត់ស្គាល់ខ្លួនវាជាស្អីហ្នឹងអត់ដឹងថាខ្លួនវាជាស្អីអត់យល់ថាខ្លួនវាកើតមកជាស្អីតាមរបៀបអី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 បដិចសមុប្បាទប្រាប់ហ្នឹងហើយយល់អត់អាមនុស្សណែអត់យល់ថាខ្លួនវាមកពីណាហ្នឹងគឺសត្វនៅក្នុងអវិជ្ជាទេវាដោះកងទុកវាដោះទិដ្ឋិរឿងវាហ្នឹងមកពីណាហ្នឹងអត់រួចអញ្ចឹងវាវិលវល់ក្នុងវាវត្តសង្សារហ្នឹងទៅវិលវល់ហ្នឹងព្រោះរឿងអីថាព្រោះរឿងដោះទិដ្ឋិហ្នឹងមិនរួចយល់ហើយដល់ចោះពីក្រមមកវិញមកពីតថេនឹងមកវិញមកក្រមឧបាទានណែឧបាទានហ្នឹងគឺខ្លួននោះនេះខ្លួនគឺត្រង់ហ្នឹងតើខ្លួនហ្នឹងមកពីណាតើជីវិតហ្នឹងមកពីណាមកពីឧបាទានហ្នឹងយល់ហើយឧបាទានមកពីណាឧបាទានមកពីបន្តមកហែងរាប់ពីបដិចសមុប្បាទមកពីដំបូងណៃហែងហែងសោតពីឲ្យគេនឹងហែងបញ្យលគេតាមតើអានឹងហើយមនុស្សកើតមកពីហ្នឹងមនុស្សគឺឧបាទានហ្នឹងយល់ហើយឧបាទានហើយភពហ្នឹងអាភពនឹងមកពីណាមិនបាច់សួរវារឿងភពមកពីណាទេសួរវាថាមនុស្សកើតមកពីណាមនុស្សកើតមកពីឧបាទានយល់ហើយមនុស្សគឺឧបាទានឧបាទានកើតមកពីណាកើតមកពីតណ្ហានេះតណ្ហាហ្នឹងតែថាវាថាអញ្ចឹងយើងយកទេព្រោះដែលហៅថាយើងដឹងគឺយើងគិតថាផលយល់យល់ហើយបើហែងអញសួរថាហែងដឹងទេតើមនុស្សកើតមកពីណាអញ្ចឹងហែងថាអុបមនុស្សកើតមកពីឧបាទានឧបាទានកើតមកពីតណ្ហាចុះអញយកហើយមិនដឹងផងនោះបើហើយដឹងហើយពយល់បដិចសមុប្បាទឲ្យស្គាល់កម្មណាគ្មានអណាយល់ធម៌បានដល់មិនស្គាល់កម្មទេយល់ហើយសរុបមកវិញគឺថាយើងជាវិញ្ញាណដែលហៅថាការដឹងរបស់វិញ្ញាណអត់យកមកជុលចាក់វិញ្ញាណបានទេយល់ហើយមានតែវិញ្ញាណប្រើទ្វារទេមានទ្វារទេយល់ហើយមានទ្វារទាំង5ដែលវិញ្ញាណមិនចាំបាច់គិតហេតុផលយល់ទេមិនមានខួរណានឹងទ្វា
គិតហេតុផលយល់វិញ្ញាណប្រើទ្វារខួរគឺវិញ្ញាណដឹងដោយគិតហេតុផលយល់យល់ហ៎វិញ្ញាណដឹងដោយគិតហេតុផលយល់នឹងហើយដែលអញមានតែប៉ុណ្ណឹងដែលអញមកភ្លឺធាត់វិញសាស្ត្រជាថ្មីឡើងវិញនឹងឯងយល់ហ៎តើអ្នកស្គាល់អពុកអ្នកថាជាអ្នកណាទេចាប់បើហែងមិនស្គាល់ទេចាប់ហើយគេនឹងអញថាចុងខែនឹងយ៉ាងច្រើនព្រោះរឿងអាសង្ឃលេងវាត្រូវចប់ឬប្រហែលជាចុងខែហ្នឹងឯងឬក៏ថ្ងៃ10ថ្ងៃអីខែក្រោយហ្នឹងប៉ុណ្ណឹងឯងហើយអញមើលទៅទឹកក៏មកខែហ្នឹងដែរយល់ទេថ្ងៃ18ហ្នឹងភ្ជុំមួយបិណ្ឌមួយយល់ទេពាក់កដាលភ្ជុំហ្នឹងគឺទឹកធំហើយចូលដល់អញ្ចឹងម្ដុំហ្នឹងឯងម្ដុំទឹកធំហ្នឹងឯងយល់ទេរៀបចំហើយទៅគឺថាត្រូវតែហ្នឹងឯងតោះ